គុណចាស់លោកសាក់សួរពីសំណួរលោកដារ៉ាសួរពីយ៉ាងដោយសន្តិវិធីចង់សួរថាតើវិន័យមានអត្ថន័យដូចម្តេចហេតុអ្វីធម៌វិន័យត្រូវនឹងអ្នកសិក្សាឯងហើយមួយទៀតសួរតើធម៌អភិធម្មមានអត្ថន័យដូចម្តេចខ្លះកណាអញ្ចឹងគឺអត្ថព្រះវិន័យហើយនឹងអត្ថព្រះអភិធម្មហើយមួយទៀតធម៌វិន័យត្រូវនឹងអ្នកសិក្សាអាហ្នឹងត្រូវក៏ដែលសិក្សាទៅបានប្រព្រឹត្តបរិបត្តិទៅបានអត់សិក្សាមិនអាចប្រព្រឹត្តបរិបត្តិទៅបានទេត្រូវនៅក្នុងនិស័យក្នុងការសិក្សាធម៌វិន័យហ្នឹង5ព្រះវស្សាតាមច្បាប់ព្រះវិន័យហ្នឹងណាយពាក្យសិក្សាហ្នឹងវាមានទាំងសិក្សាបរិយត្តិសិក្សាបរិបត្តិហូតដល់ទៅសិក្សាលោកុត្តរៈខាងពិសោតាបត្តមៈដល់អរហត្តមៈហ្នឹងស្ថិតនៅក្នុងសេខាធម្មាហ្នឹងអញ្ចឹងពធព្រះវិន័យចេញពីពុទ្ធអស់នៃព្រះធម្មានុភាធ្វើឲ្យអ្នកប្រព្រឹត្តបរិបត្តិតាមហ្នឹងគឺបាននៅសុខសន្តិភាពបានទេបងសេចក្តីប្រកាន់លះបងនៅសេចក្តីទុក្ខសោកទៅតាមព្រះធម៌ព្រះវិន័យហ្នឹងអញ្ចឹងសូមរតនានិមន្តណាចាស់មុនទៅខ្ញុំខ្ញុំព្រីធិរៈគ្រប់កិច្ចចំពោះនៃចូលរួមសន្តានីព្រះធម៌និងព្រះវិន័យរតនតិយសវណ្ណទីនេះខ្ញុំបងសូមក្រាបថ្វាយបង្គំបច្ចុប្បន្ននៃព្រះត្រៃរតដែលជារតនៈដ៏ដំដំប្រសើរពងពោះលោកលោកដោយសេចក្តីគ្រប់ជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃគ្រប់រតនានុក្រមមានព្រះសត្តវង្សអបមុតជាគណៈថ្នាក់កិត្តិយសនិងជាព្រះមេគុណកើតបាត់ដំបងជាដើមសូមក្រាបថ្វាយបង្គំចំពោះវិធារៈគ្រប់ព្រះអង្គមានលោកម្ចាស់គ្រូឌីហមតោលោកម្ចាស់គ្រូទុលវរធម្មោលោកម្ចាស់បញ្ញាបញ្ចោតោលោកម្ចាស់ញាណសារោហើយជាដើមដល់សេចក្តីគ្រប់ចេះថ្លាសូមធ្វើសេចក្តីគ្រប់រាប់អានចំពោះអ្នកមានយុណាគ្រប់ព្រះអង្គមានអ្នកមានយុមេត្តាធនោមឿនសើនណាគ្រូសោតឆ្វេងពេលនេះបានចូលរួមសន្តានីអានិមិញយុយសាបាឡោជ័យសហុនគ្រូសោស្ដាំព្រះគ្រូចៅតិការវត្តព្រះមហាគុណកតនិមិញយុអភិធម្មិនន្តោមោឯកនិមិញយុអញ្ញាកោដេញោមុំសវ៉ែនជាដើមណាបានពោដល់គ្រូកបណ្ឌិតណាគ្រូធម្មចារ្យហើយចម្រើនគ្រូធម្មចារ្យជុំចំណិតបានពោញាតិញោមបាទសោបតែពងណាតាមដានស្ដាប់តាមឡាយក្តីក៏ដូចជាកំពុងស្ដាប់ពេលនេះក្តីនៅក្នុងសំណួរព្រះវិន័យរបស់នេះមានយុណាព្រះសង្ឃយើងបានសាកសួរអំពីអត្ថនៃវិន័យវិន័យហ្នឹងគឺមានអត្ថណា
សង្រួមកាយនិងវាចាសង្រួមកាយនិងវាចាហ្នឹងគឺហៅថាវិន័យឬក៏ថាអត្តរបស់ព្រះវិន័យណាសម្រាប់កុហកហ្នឹងត្រូវសង្រួមកាយវាចាដូចម្តេចណាបព្វចិត្តហ្នឹងត្រូវមានវិន័យគឺការសង្រួមកាយវាចាហ្នឹងដូចម្តេចណាសង្រួមសម្រាប់សាមណេរហ្នឹងក៏មានការសង្រួមទៅតាមវិន័យរបស់សាមណេរហ្នឹងក្នុងការសង្រួមកាយហ្នឹងគឺណាមានការនិមន្តដែរក្នុងចន្លោះស្រុកក្តីហ្នឹងគឺមិនចេះតែឆ្កាដៃជើងអីនោះទេត្រូវមានការសង្រួមណាហើយណាមិនអង្រួនក្បាលអង្រួនសីសៈអីទេក្នុងចន្លោះស្រុកហើយកាយហ្នឹងក៏មិនត្រូវបងបោយណាដើរហ្នឹងញាតិញោមណាបាសកបាសិកាឬក៏ថាក្មេងប្រុសប្រុសយុវជនដែលមានកម្លាំងអីហ្នឹងគឺថាដើរដៃហ្នឹងគឺថាបងបោយទៅមុខទៅក្រោយដើរទៅដូចជាថាមានកម្លាំងក្នុងការដើរដោយអំណាចនៃការបក់ដៃតែចំពោះភិក្ខុសាមណេរហ្នឹងគឺថាត្រូវមានការសង្រួមកាយគឺណាកាយគឺដៃហ្នឹងគឺមានការមិនបងបោយទេហើយមានការមិនទទូសីសៈហើយហ្នឹងគឺថាសង្រួមកាយហើយក្នុងវត្តក្នុងអីហ្នឹងក៏ត្រូវណាសង្រួមអញ្ចឹងទៅក្នុងជំនុំសង្ឃអីហ្នឹងក៏មិនត្រូវឆ្កាដៃឆ្កាជើងឬក៏ណាមិនត្រូវពាក់ស្បែកជើងលើព្រះថេរៈដែលមានវាសាខ្ពស់ជាងខ្លួនឯងអង្គុយលើអាសនៈខ្ពស់ឬក៏ថាព្រះថេរៈនៅពីនអញ្ចឹងទៅដើរណាខាងលើព្រះថេរៈអីចឹងអត់មានការអោនណាកាយនឹងគោរពអីទេហ្នឹងគឺថាណាមិនគោរពអីចឹងទៅពេលពេលអត់អត់ណាអោនអត់ដោះស្បែកជើងអីណាបន្តែក្នុងការសង្រួមកាយរបស់សាមណេរហ្នឹងគឺណាសាមណេរក្តីភិក្ខុក្តីហ្នឹងគឺត្រូវតែមានការគោរពណាដោយដោះស្បែកជើងដោយការមិនឆ្កាដៃអីក្នុងចំណោមភិក្ខុសង្ឃនឹងគឺតកតងនឹងវិន័យមានការគ្រប់គ្រងកាយនិងវាចាហ្នឹងហើយវាចាក៏ដូចគ្នាដែរតែមិននឹងនិយាយពីកាយត្រូវមានការសង្រួមតាមផ្លូវកាយទាំងក្នុងវត្តទាំងក្រៅវត្តហើយចំពោះវាចាហ្នឹងក៏មានការសង្រួមក្នុងការពោពាក្យខ្លះហ្នឹងក៏នាំមនុស្សទុះណាមានការកុហកអីចឹងទៅក៏ដាច់សិលទៅសម្រាប់សាមណេរហ្នឹងណាហើយភិក្ខុហ្នឹងត្រូវបាត់បាចិត្តយៈឬក៏ត្រូវបាត់ណាសង្ឃេតិសេសឬក៏បរាជិតឬក៏ណាទុភិយសិទ្ធឬក៏ទុកតទៅតាមហ្នឹងនៅពេលដែលពោពាក្យណាថាមិនសង្រួមអីណាណាទៅតាមបាត់ណាដែលពោហ្នឹងហើយត្រូវមានការសង្រួមណាវាចាណាក្នុងការពោធសម្ដែងធរហ្នឹងត្រូវសុំឱកាសពីព្រះថេរៈអីហ្នឹងហ្នឹងគឺថាមានការសង្រួមណានៅក្នុង
ប្រសូតមួយដូចជាភៀននៃសូតមិនញាមពីទុះ5យ៉ាងនៃសម្ដីណាដែលថាមិនសង្រួមហ្នឹងគឺទីមួយគឺនិយាយទៅមានការណាណាប្រតទៅដោយការកុហកហ្នឹងជាទុះទីមួយនៃការពោលណាភៀសម្ដីហ្នឹងនិយាយច្រើនណាទៅខ្វះការគិតចឹងទៅក៏ពោទៅដោយការកុហកណាទី1ទី2គឺថានិយាយច្រើនចឹងទៅអត់បានគិតពិចារណាអីឲ្យបានដិតដល់ក៏និយាយញុះញង់គេទៅដោយការស្អប់ឬក៏ថាដោយការស្រឡាញ់ហើយទី2ហ្នឹងនិយាយដោយណាការខឹងក្រោធជេរបន្តិចផ្ដាសាណានិយាយចឹងទៅវាខ្វះការពិចារណាការសង្រួមចឹងទៅក៏និយាយតែពាក្យញុះញង់ដោយអំណាចនៃសេចក្តីខឹងក្រោធនិយាយពោពាក្យមិនពិរោះពិសារហ្នឹងទី3ហើយទី4គឺនិយាយឥតប្រយោជន៍ចេះតែពោទៅពីទៅពីចឹងទៅម្ដងលើកឯណេះម្ដងលើកឯណោះនឹងយកមួយណាម្ដងលេងម្ដងមេនណាណាបង្អាប់អ្នកអតីតផងណាលើកតម្កើងខ្លួនឯងចឹងទៅអត់ដឹងថាខ្លួនឯងនិយាយខុសចឹងទៅក៏អួតគេខាងទៅតាមហ្នឹងទៅចឹងគឺភិក្ខុសាមណេរត្រូវមានការសង្រួមណាតាមវិន័យហ្នឹងសង្រួមវាចាស់ហើយទី3ហ្នឹងទុះនៃការនិយាយមិនណាបានពិចារណាដែលថាមិនសង្រួមហ្នឹងគឺណាម្នឹងទីម៉ានទី1គឺនិយាយកុហកទី2គឺនិយាយញុះញង់ទី3និយាយពាក្យទកបោកបោកទី4និយាយពាក្យរុរីអត់ប្រយោជន៍ទី5គឺទៅកាន់ទុគតិភពដោយដោយការនិយាយពាក្យមិនល្អណាហ្នឹងហើយចឹងគឺថាសង្រួមណាវិន័យហ្នឹងគឺថាសង្រួមទាំងកាយវាចាបើមិនសង្រួមទេគឺប្រតទៅជាទោសហើយយាទញោមក៏ត្រូវសង្រួមណាហើយភិក្ខុសង្ឃសាមណេរក្តីភិក្ខុក្តីហ្នឹងគឺថាត្រូវមានការសង្រួមបើមិនសង្រួមទេវាត្រូវទោសត្រូវអបັດហើយនឹងសំណួររបស់នេះមានជុគង់នៅវត្តព្រះមហាគណកតហើយមួយទៀតទៅតោងនឹងអ្នកដែលរៀនធម៌វិន័យនេះវាត្រូវគ្នាណានោះវាត្រូវគ្នាអញ្ចឹងហ្នឹងណាតែមានទឹកធាក់ដូចគ្នាចេះស្មើគ្នានៅមួយគ្នាត្រូវគ្នាណាបើមានការចេះដឹងមិនស្មើគ្នាមានភិក្ខុជាអាឡាជីនិងឡាជីអញ្ចឹងទៅវាមិនត្រូវគ្នាណាក្នុងសម័យមុនឯហ្នឹងគឺក្នុងតតិយសង្គយនីហ្នឹងគឺមានការណាយកខុសខុសគ្នាមួយមានទិដ្ឋថាណាទៀងមួយថាសូនអញ្ចឹងទៅហើយអញ្ចឹងទៅលោកក៏ធ្វើបោសុតជាមួយទេណាទោះបីជាអាមាត្រត្រូវកាត់ក្បាលលោកអីអញ្ចឹងទៅក៏លោកក៏ធ្វើបោសុតដែរព្រោះទិដ្ឋផ្សេងគ្នាមានអ្នកបួសផ្លោមណាអញ្ចឹងវាអត់ត្រូវរៅគ្នាមួយវិន័យមួយអត់វិន័យអញ្ចឹងមួយជាឡាជីជាមួយនឹងភិក្ខុឡាជីវាអត់ត្រូវគ្នាអញ្ចឹងវាត្រូវរៅជាមួយអ្នករៀនវិន័យដូចគ្នាអ្នករៀនធម៌ដូចគ្នាហ្នឹងសំបីតែចង្ហាន់បិណ្ឌបាតហ្នឹងក៏ណាក៏បានមកពីភិក្ខុឡាជីអីចឹងទៅក៏លោកមិនឲ្យឆាន់អីទេណាក្នុងព្រះអត្ថកថាសមន្តបសាទិកាក្នុងណានិសគីណាន ៅក្នុងកោសយវៈនេះក៏លោកបញ្យលអំពីការដែលថាបានចង្ហាន់វិអាឡាជីនឹងមកមិនគួរឆាន់ទេព្រោះ
ណាមួយលោកអាចណាសុំអ្នកដតីនឹងមួយអានឹងបិណ្ឌបាតមកបានមកមិនបរិសុទ្ធហើយទី2គឺលោកណាជាអាឡាជីទោះបីជាលោកបិណ្ឌបាតមកដោយស្មងអីក៏ពិតមែនបិណ្ឌបាតនឹងបរិសុទ្ធក៏ពិតមែនប៉ុន្តែខ្លួនលោកនឹងឲ្យមកយើងនេះដែលជាអ្នកទៅទងធណាមានសាយជាទីស្រឡាញ់អីចឹងណាអញ្ចឹងបើយើងទទួលពីលោកនឹងចង្ហាន់នឹងបរិសុទ្ធហើយណាគឺលោកទៅបិណ្ឌបាតអីចឹងទៅញាតិញោមប្រគេនហើយលោកមិនបានសុំគេឬក៏ថាលោកមិនបានណាប្រព្រឹត្តខុសឆ្គងគងក្នុងព្រះវិន័យណាមួយទេហើយលោកក៏ប្រគេនយើងដែលជាអ្នកមិនត្រូវអបັດនឹងអញ្ចឹងគឺយើងក៏មិនគួរឆាន់ព្រោះរង្គាសចំពោះបុគ្គលណាគឺរង្គាសទាំងចង្ហាន់បិណ្ឌបាតរង្គាសទាំងបុគ្គលអញ្ចឹងទៅគឺថាមិនគួរឆាន់តែចង្ហាន់បិណ្ឌបាតហ្នឹងពេលខ្លះលោកអ្នកត្រូវទងវិន័យដែរប៉ុន្តែលោកសូមគេមកហើយឆាន់ទៅទៅប្រគេនយើងទៅយើងឆាន់ទៅក៏យើងមិនគួរឆាន់ទេព្រោះលោកសូមគេសូមគេអញ្ចឹងទៅអញ្ចឹងគឺសូម្បីតែយើងនៅជាមួយគ្នាអញ្ចឹងទៅប៉ុន្តែមួយមានការសូមមួយមានការសូមអញ្ចឹងទៅក៏លោកមិនឲ្យទទួលផងមានន័យថាអត់ត្រូវរកគ្នាណាណាអញ្ចឹងគឺថាដើម្បីឲ្យត្រូវរកគ្នាគឺអន្តរៀនសិក្សាបានណាត្រូវរកគ្នាប្រពិតថយដូចគ្នាអញ្ចឹងទៅក៏ណាมันមានវិវាទមានការបង្កអធិការអីទេដូចអាត្មាស្គាល់ណាកូនសិស្សអាត្មារៀនអីជាមួយគ្នាអញ្ចឹងលោកមករៀនគង់នៅអាស្រមក្នុងវត្តព្រះមហាគុណកុដិនេះលោកថាមកនៅមុនតំបងអត់មានខ្លាចអង្គណាទេណាអង្គណាក៏ខ្លាចដែរតែហ៊ានសកត់គឺថារោរឿងហ្មងណាឲ្យតែហ៊ានសកត់តិចគឺថារោរឿងអ្នកគ្រប់គ្រងហ្មងណាលោកមិនបានរៀនព្រះវិន័យមិនបានរៀនធម៌ទេលោកទើបចូលមកថ្មីថ្មីលោកមិនដឹងថាធម៌មិនវិន័យមិនគួរណាខ្លាចអីទេវិន័យស្អីទនកម្មស្អីលោកមិនខ្លាចហ្មងទៅប្រាប់មកអញ្ចឹងក្រោយពីលោករៀនបានខ្លះក្នុងព្រះវិន័យហ្នឹងណាចឹងទៅលោកក៏ថាណាពីមុនកណាយ៉ាប់ណានឹងការទនកម្មនឹងទៅសូមមិនសំដែងលះបង់យ៉ាងម៉េចអីទេមិនខ្លាចទេចឹងក៏បញ្ជាក់ថាអត់ត្រូវរកគ្នាទេណាណាក្រោយមកក៏លោករៀនអីសិក្សាជាមួយចឹងទៅលោករៀនខ្លាចចេះសូមទនកម្មអីចឹងទៅឃើញគេសុំសុំតាមគេយូរយូរទៅក៏រៀងតុនតិចតិចទៅអានេះទៅតាមការសិក្សាទៅធ្វើឲ្យមានការតុនណាទៅតាមនឹងអញ្ចឹងគឺថាអ្នករៀនធម៌វិន័យហ្នឹងវាត្រូវរូវគ្នាជាមួយនឹងអ្នករៀននឹងឯងជួយខ្ញុំកណាចូលរួមសេចក្តីមានប្រមាណប៉ុណ្ណេះហើយខ្វះខាតយ៉ាងណាអង្គធម្មសាកាឆាបំពេញសេចក្តីនេះបន្ថែមសូមអនុមោទនាគណៈសូមស្ដីអញ្ញាអំពីអង្គធម្មសាកាឆាបានឱកាសចូលរួមបញ្ហាសូមនមស្ការថ្វាយបង្គំចំពោះបត្រីរតន៍ដាច់រតនៈដកដងឧត្តមសើពងខ្ពស់លើលោកទាំងសូមនមស្ការថ្វាយបង្គំដល់កណ្ដានចាស់សង្ឃគ្រប់ព្រះអង្គចាស់គ្រូជាព្រះមហាថេរៈជាព្រះថេរៈអនុថេរៈគ្រប់ព្រះអង្គដែលដឹកគ្រប់កើតក្រែងសូមគ្រប់ដល់លោកគ្រូ
ជាម្ចាស់ដែលគ្រប់កោតក្រែងទាំងគ្រប់គ្រូបងដែលស្ដីគ្រប់កោតក្រែងគ្រប់ដល់ពុទ្ធបរិស័ទយើងទាំងអស់គ្នាដែលគ្រប់ជ្រះថ្លាទាំងហើយសូមអនុមោទនាចំពោះបញ្ហាក៏ដូចជាចម្លើយដែលចាស់គ្រូបានបកស្រាយនិមន្តក្រសូមស្ដីអនុញ្ញាតចូលរួមណាសង្ខេបតែនៅក្នុងពាក្យថាវិន័យណាដោយម្ដេចណាអភិធម្មដោយម្ដេចហេតុអ្វីទើបចាំបាច់ត្រូវរៀនធម៌វិន័យនៅក្នុងពាក្យថាវិន័យនេះណាក្នុងព្រះសាសនាហ្នឹងគឺប្រែមកថាកំចាត់ណាពាក្យថាវិន័យវិនិយៈហ្នឹងប្រែមកថាកំចាត់ហើយតាមនៃព្រះអតិកថាមូលបរិយាយសូត្រលោកលើកយកអំពីវិន័យ2យ៉ាងគឺសង្វរវិន័យនិងបហានវិន័យណាហើយទៅតាមនៃដែលជាបញ្ហាសាក់សួរនៅក្នុងទីនេះក៏សំដៅដល់វិន័យគឺសិលហ្នឹងឯងណាដែលជាអាទិកល្យាណังជាខាងដើមនៃព្រហ្មចរិយាធម៌ដែលជាសាសនាណាគឺជាពាក្យប្រៀនប្រដៅរបស់ព្រះដែលមានរូបភាពឬក៏ជាសត្វធុសាសណាដែលប្រកបដោយអង្គ9ដែលព្រះអង្គត្រាស់ដឹងហើយព្រះអង្គត្រាស់សំដែងគឺណាចឹងពាក្យថាវិន័យហ្នឹងគឺប៉ុណ្្នឹងហើយចំពោះអភិធម្មគឺមកពីពាក្យថាអភិបូកនឹងធម្មៈទៅហើយអភិហ្នឹងប្រែថាក្រៃលែងណាមិនតាមការអធិប្បាយនៅក្នុងអភិធម្មតសង្ឃៈឬក៏នៅក្នុងបទានុក្រមដែលលោកលើកឡើងថាអភិប្រែថាក្រៃលែងហ្នឹងក៏ប្រើជាបបបត្តិឬក៏ឧបសគ្គនៅក្នុងសិក្ដីណាដែលព្រះអង្គត្រាស់សំដែងហើយធម្មៈនេះគឺសំដៅដល់សភាវៈដែលត្រោតត្រង់នៅខ្លួនហ្នឹងធម្មៈហ្នឹងប៉ុន្តែដល់តែយើងប្រែចូលគ្នាមកអភិធម្មៈហ្នឹងអភិធម្មហ្នឹងគឺប្រែមកថាធម៌ដ៏ក្រៃលែងហើយធម៌ដ៏ក្រៃលែងហ្នឹងគឺព្រះអង្គត្រាស់សំដែងតកតងជាមួយនឹងបរមត្តធម៌មានខណ្ឌអាយតនៈធាតុសច្ចៈឥន្ទ្រីយ៍ចឹងទៅគុណាហ្នឹងហើយអាហ្នឹងហៅថាអភិធម្មហើយចាំបាច់ណាស់ដែលនៅក្នុងសាសនានេះត្រូវសិក្សាចំពោះកុលបុត្រគុណាដែលជាអ្នកស្រឡាញ់ក្នុងព្រះសាសនាជាពុទ្ធមេមគជនណាមិនថាបព្វជិតឬក៏គ្រហស្ថទេណាគឺត្រូវចាំបាច់នៅក្នុងការសិក្សាព្រោះជាករណីកិច្ចរបស់ពុទ្ធបរិស័ទណាប្រយោជន៍នៅក្នុងការត្រួតត្រងនៅព្រះសាសនាឲ្យថិតនៅតាំងនៅទៅតាមណាការដែលព្រះអង្គនឹងហើយត្រង់អធិដ្ឋានទុក
ផងហើយក៏ប្រយោជន៍ដើម្បីជាការណារួចចាកអំពីសេចក្តីទុក្ខទោសក្នុងវត្តដាក់ហ្នឹងហើយហ្នឹងគឺប្រយោជន៍សំខាន់អញ្ចឹងហើយនៅក្នុងន័យមួយទៀតដែលម្ចាស់គ្រូរតនាតកតងជាមួយរឿងពាក្យថាភិក្ខុនេះខ្ញុំណាធ្លាប់សិក្សានៅក្នុងនេតិបកលោកប្រែថាភិក្ខុឈ្មោះថាជាអ្នកសោមប៉ុន្តែមិនពូលនៅវាចាពាក្យថាភិក្ខុណាវាខុសគ្នាជាមួយនឹងអ្នកសោមដតីទៀតអ្នកសោមដតីទៀតគឺថាសោមដោយពូលនៅវាចាប៉ុន្តែភិក្ខុនៅក្នុងសាសនានេះដែលប្រែថាអ្នកសោមហ្នឹងគឺសោមដោយមិនចាំបាច់ពូលនៅវាចាហ្នឹងហើយពិសេសទៅហ្នឹងដែរដូចលោកម្ចាស់ដែលនិមន្តបណ្ឌបាតអីគឺថាអត់មានប្រើវាចាសោមទេគឺថាពុទ្ធបរិស័ទហ្នឹងគឺថាត្រូវតែជ្រះថ្លានៅក្នុងការប្រគេនចំពោះណាផាត់ចំពោះទេវវត្ថុដល់លោកអញ្ចឹងទៅចឹងឯងបាននៅក្នុងនេតិលោកកែពាក្យថាភិក្ខុហ្នឹងគឺឈ្មោះថាសោមប៉ុន្តែខុសគ្នាចំពោះអ្នកសោមដតីព្រោះអ្នកសោមដតីហ្នឹងគឺថាសោមដោយការពូលដោយការវាចាប្រើនៅវាចាសោមតែចំពោះភិក្ខុជាអ្នកសោមប៉ុន្តែមិនប្រើនៅវាចាទេនឹងខ្ញុំណាចូលរួមសេចក្តីមានប្រមាណប៉ុណ្ណេះខ្វះខាតអីក៏មានអង្គធម្មសាវិឆាអនុគ្រោះបំពេញសេចក្តីបន្ថែមទៀតគណៈសូមអនុមោទនាគណៈសូមនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានៃខ្ញុំព្រះករុណានមស្ការថ្វាយបង្គំចំពោះព្រះមហាថេរៈឌីហមតោលោកចាស់គ្រូចូលៈវរៈធម្មោព្រះសង្ឃថេរៈទាំងឡាយគ្រប់ព្រះអង្គទាំងអស់មានម្ចាស់គ្រូសន្តចិត្តោម្ចាស់គ្រូមេត្តាធនោព្រះអង្គគ្រូអញ្ញាកោដញ្ញោហ្នឹងជាដើមដោយសេចក្តីគ្រប់កោតក្រែងនិងសូមសេចក្តីអនុញ្ញាតគ្រប់កិច្ចទាំងពួងក្នុងណារាត្រីធម្មសាកឆានេះចម្រើនពរពោះគ្រូអគ្គបណ្ឌិតគ្រូធម្មចារ្យហើយចម្រើនគ្រូធម្មចារ្យចំចំណិតពុទ្ធបរិស័ទស្រីប្រុសគ្រប់រូបទាំងអស់មានអ៊ំប្រុសនិងញោមបាសកសោមរតនៈជាដើមណាមានសេចក្តីជ្រះថ្លាចូលរួមតេតងពីណាពីនឹងខ្លះខ្លះបានស្ដាប់មកហើយក៏បានជាធម្មសបាយចូលរួមពីវិន័យហើយអភិធម្មហើយភិក្ខុហើយហេតុអ្វីបានចាំបាច់សិក្សានៅធម៌វិន័យហ្នឹងហ្នឹងហើយវិន័យហ្នឹងគឺមកពីណាវិបពបត្តិណានីធិធហើយអបច្ច័យណាលោកធ្វើ
សេចក្តីវិក្ខៈណាកាយញ្ញចៈវាចញ្ចៈវិនេតិតិវិនិយោណាសភាវៈដែលណាទូនមានកាយនិងវាចាព្រោះនីធាតហ្នឹងគឺណានាំចេញឬក៏កំចាត់ហ្នឹងហើយអញ្ចឹងគឺសភាវៈដែលណាទូនមានណានៅកាយនឹងផងណានៅកាយនឹងវាចាកាយយ៉ាងចាក់វាចាញ់ចាក់ណាវិនេតិតិបានសម្រេចជាណាវិនិយោនឹងហ្នឹងហើយមិនមែនបានន័យថាអញ្ចឹងទូនមានតែកាយនឹងណាវាចាប៉ុណ្្នឹងទេឬចំពោះចិត្តនឹងវិន័យនឹងមិនទូនមានចិត្តទេឬថាអត់ទេណាចិត្តនឹងក៏ណាអប់រំទូនមាននឹងហើយបានណានាំចេញនៅកាយទុច្ចរិតនិងវចីទុច្ចរិតនឹងទៅបានហ្នឹងក្រណថាលំដាប់នៃគុណធម៌ដែលប្រព្រឹត្តទៅក្នុងការអប់រំចិត្តក៏លោកពោលដល់ណាសមថៈនិងវិបស្សនាឯទៀតចឹងដែរក៏ប៉ុន្តែវិន័យនឹងក៏ណាជាការទូនមានចិត្តនឹងផងដែរណាក្រណលោកធ្វើណាសិក្ដីឬក៏បត់វិក្ខៈអំពីសភាវៈដែលណាទូនមានកាយនិងវាចាទូនមានហ្នឹងគឺដោយអត្តថាកំចាត់បងនៅណាទុច្ចរិតនឹងឯងនាំចេញនៅណាកាយទុច្ចរិតដោយកាយសុចរិតនាំចេញកំចាត់បងនៅវជ័យទុច្ចរិតហ្នឹងដោយវជ័យសុចរិតចឹងដែរណាហើយអភិធម្មហ្នឹងក៏លោកគ្រូបានលើកឡើងហើយណាអភិណាសត្តុប្របត្តិហើយនឹងណាធម្មៈអភិធម្មហ្នឹងអភិហ្នឹងប្រែថាក្រៃលែងលើសលុបលើសលែងសង្កត់ណាធម្មៈហ្នឹងមកពីធរៈធាតណាហើយនឹងណារម្មៈបច្ច័យណាធរៈហ្នឹងគឺត្រួតត្រងណាសភាវៈដែលត្រួតត្រងអញ្ចឹងគឺសរុបណាដោយសន្ធិចូលគ្នាអញ្ចឹងទៅណាអភិធម៌ហ្នឹងគឺជាធัวដ៏ក្រៃលែងជាធัวដ៏ល្អិតណាសុខុមអញ្ចឹងទៅណាមេញោមចាខ្លះគាត់ថាអភិធម៌នេះធัวជ្រៅណាមិនធូរៈណាចិត្តចេតសិករូបនិព្វានណាពេលស្ដាប់អភិធម្មនឹងប្រឹងស្ដាប់មែនទែនណាណាកុំរវល់គិតឬក៏បញ្ជូនចិត្តទៅណាណាអភិធម្មនឹងមិនធូរៈទេជ្រៅណាចិត្តចេតសិករូបនិព្វានណានៅតែប៉ុណ្ណឹងណាហ្នឹងហើយអញ្ចឹងក្រាន់តែចូលរួមប៉ុណ្ណឹងភិក្ខុនឹងអ្នកសំដែងហ្នឹងក៏ប្រឹងអ្នកស្ដាប់ក៏ប្រឹងហ្នឹងនឹងអភិធម្មជ្រៅហើយនឹងជ្រៅមិនអីគឺថាចិត្តចេតសិករូបនិព្វានប៉ុណ្ណឹងណាហើយភិក្ខុដោយអត្ថនៃព្រះថាកថាក៏លោកគ្រូបានណារតនីមកហើយហ្នឹងហើយហើយម្យ៉ាងទៀតលោកធ្វើបទវិក្ខៈពីពាក្យថាភិក្ខុនឹងណាអ្នកដែលឃើញភ័យក្នុង
ណាវត្តដាក់ឬក៏ឃើញភ័យក្នុងសង្សារណាសង្សារៈហ្នឹងណាសង្សារេភយង្គតិខតិតិសម្រាប់ជាភិក្ខុហ្នឹងហើយអានឹងដោយណាដោយបាត់ឬក៏ដោយពាកទេប៉ុន្តែដោយអត្ថសិក្ដីហ្នឹងគឺមានច្រើនដែលព្រះថកថាលោកណាពន្យល់មកហ្នឹងហើយសួរថាហេតុអ្វីបានចាំបាច់សិក្សានៅធัวនឹងវិន័យហ្នឹងណាចំពោះពុទ្ធបរិស័ទគឺសំខាន់ណាស់ក្នុងការសិក្សាណាប្រសិនបើមិនសិក្សាទេគឺអត់បានទេក្នុងនាមជាពុទ្ធបរិស័ទហ្នឹងព្រោះយើងអត់មានគ្រូឯណាដែលឬក៏សាស្តាណាមកណាគង់នៅមានបជនដូចជាព្រះសម្មាសម្ពុទ្ធគង់បជនមកនៅដល់សពថ្ងៃអីគឺអត់ទេក៏ប៉ុន្តែធัวនឹងវិន័យនេះឯងដែលណាជាគ្រូឬក៏ជាសាស្តាជំនួសព្រះអង្គហ្នឹងសំបីតែមុននឹងព្រះអង្គទ្រង់ព្រះបរិនិព្វានក៏ព្រះអង្គទ្រង់ត្រាស់ចំពោះព្រះអនន្តដែលពុទ្ធបរិស័ទយើងបានចេះចាំនឹងដោយច្រើនហើយណាយោវោអនន្តៈមេយាធម្មោចៈវិនិយោចៈតេសិតោបញ្ញត្តោសាវោមេមច្ចយេនសត្ថាហ្នឹងមនីលអនន្តអំណះឥតអំពីតថាគតទៅណាធัวណាក្តីណាគឺទាំងប្រសូតនិងព្រះអភិធម្មហ្នឹងហើយវិន័យណាក្តីគឺព្រះវិន័យបិដកហ្នឹងដែលតថាគតសំដែងហើយតេសិតោសំដែងហើយហើយបញ្ញត្តិហើយបញ្ញត្តិតោដល់អ្នកទាំងឡាយអំណះឥតតំពីតថាគតទៅគ្រូណាអំណះឥតតំពីតថាគតទៅធួននឹងវិន័យនោះជាគ្រូរបស់អ្នកទាំងឡាយចឹងគឺចាំបាច់ត្រូវតែសិក្សាណាថាហេតុអីបានចាំបាច់សិក្សានៅធัวនឹងវិន័យហ្នឹងព្រោះណាធัวណាក្តីវិន័យណាក្តីដែលព្រះសាស្តាព្រះអង្គទ្រង់ប្រកាសសម្ដែងហើយនៅពេលណាដែលអំណះឥតគម្ពីរព្រះដ៏មានប្រភាកទៅធัวនឹងវិន័យនោះឯងគឺជាគ្រូរបស់អ្នកទាំងឡាយព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងហើយអញ្ចឹងកាលណាដែលសិក្សានៅធัวនឹងវិន័យហ្នឹងហើយក៏បាននៅការចេះចាំត្រួតត្រងអញ្ចឹងទៅដូចមានព្រះតមានវិភាកហ្នឹងគឺថាជាអ្នកណែនាំជាអ្នកបង្ហាញជាអ្នកប្រាប់អញ្ចឹងព្រោះធัวនឹងវិន័យហ្នឹងគឺជាគ្រូជំនួសព្រះអង្គសំបីព្រះអង្គអស់ណាបញ្ជន់ទៅស្ដេចចូលកាន់ណានិព្វានទៅក៏ពិតក៏ប៉ុន្តែធម្មវិន័យដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហើយនេះឯងណាពោលគឺព្រះបរិយ័តតិធัวនឹងឯងណាដែលជាគ្រូជំនួសណាព្រះអង្គនេះខ្ញុំកណាមានសេចក្តីជ្រះថ្លាចូលរួមក្នុងសេចក្តីនឹងដើម្បីបានជាធម្មសប្បាយក្នុងរាត្រីនេះហើយខ្វះខាតអីក៏សូមនឹងប្រកេននឹងជូនអង្គធម្មសាកច្ឆាបំពេញបន្ថែមដោយសេចក្តីអនុគ្រោះកណាសូមអនុមោទនីណាសូមមកសក្ការចំពោះគុណនៃព្រះរតនត្រ័យ
ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំចំពោះលោកចាស់គ្រូនិងគ្រប់ព្រះអង្គទាំងអស់ជាពិសេសគឺលោកចាស់គ្រូជលវរៈធម្មោហើយលោកចាស់គ្រូសន្តចិត្តោហើយលោកចាស់គ្រូណាមេត្តាធនោដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាហើយមកស្ការចំពោះណាព្រះអង្គគ្រូអភិធម្មមាននន្តោណាគង់នៅលើធម្មេសនៈនេះដោយសេចក្តីគោរពជ្រះថ្លានិងមកស្ការចំពោះលោកចាស់ណាគ្រប់ព្រះអង្គទាំងអស់មានវត្តមានក្នុងអង្គធម្មសាកច្ឆានៅក្រមព្រះមហាប្រគនកតនេះហើយម្រើនពរដល់លោកគ្រូកិរណិតដែលជាឧត្តមសប្បុរសហើយក៏សូមម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទណាទាំងអស់មានលោកគ្រូធម្មចារ្យជំនំនិតហើយគ្រូធម្មចារ្យហើយចម្រើនហ្នឹងគឺមានវត្តមានក្នុងអង្គធម្មសាកច្ឆាហើយនេះវេលាគ្រានេះក៏ញាតិញោមបានស្ដាប់ហើយតាកតងក្នុងព្រះវិន័យណាដូចជាអញ្ចឹងគ្រូសន្តចិត្តោក៏ដូចជាព្រះអង្គគ្រូអភិធម្មនុនបានហ្នឹងហើយបកស្រាយតាកតងទៅនឹងអត្តសេចក្តីនៃព្រះវិន័យគឺដោយការអប់រំនៅកាយហើយនឹងវាចាប៉ុន្តែអត់មានចិត្តទេណាញាតិញោមហ្នឹងហើយអត់មានចិត្តទេគឺមានតែកាយហើយនឹងវាចាហើយដល់ផ្លូវចិត្តអាហ្នឹងវាតាកតងជាមួយនឹងណាព្រះសូត្រឬក៏ព្រះអភិធម្មហើយដល់សង្កត់ធ្ងន់ក្នុងព្រះវិន័យហ្នឹងគឺកាយតែវាចាទេណាដូចសិលសិក្ខាបទណាទាំងបព្វជិតទាំងគ្រាវេក្នុងព្រះវិន័យគឺតាកតងជាមួយនឹងការហាមឃាត់ណាអកប្បកិរិយាការប្រព្រឹត្តអ្វីដែលមិនគប្បីមិនសមរម្យហ្នឹងគឺក្នុងសិក្ខាបទខ្លះទោះបីជាយើងអត់មានចិត្តអាហ្នឹងគឺថារំលែងត្រូវផងដែរហ្នឹងហើយជាពិសេសគឺសិលរបស់បព្វជិតហ្នឹងហើយដល់សិលរបស់គ្រាវាអាហ្នឹងវាគាត់ថាតាកតងជាមួយនឹងចេតនារបស់ញាតិញោមពុទ្ធបរិស័ទដែលត្រូវសមាទានត្រូវកាន់យកនឹងប៉ុន្តែសម្រាប់បព្វជិតគឺអានឹងគឺមានការប្រពុតនឹងគឺធ្ងន់នឹងការសង្រួមគឺថារវាងប្រយ័ត្នដូចជាក្នុងអិនត្រីទាំង6នឹងមានចក្ខុនត្រីឬក៏សតន្ត្រីអីនឹងគឺលោកនិមន្តត្រាច់ចោអីចឹងគឺថាត្រូវតែសង្រួមដូចក្នុងសិលក្នុងសិក្ខាវត្តអីទាំង75អីហ្នឹងប៉ុន្តែរួមមកគឺ
សិលរបស់បព្វជិតណាទោះបីថាមិនមែនជាភិក្ខុតែជាសាមណេរក៏មានសិលមានលក្ខណៈណាត្រូវប្រព្រឹត្តបដិបត្តិច្រើនជាងគ្រាវាសហ្នឹងហើយបើគ្រាវាសគឺមានត្រឹមតែនៅសិក្ខាបទណា10អីចឹងទៅហើយត្រូវប្រព្រឹត្តនៅក្នុងអកុសលកម្មបទ10ណាកុសលកម្មបទ10អីចឹងត្រូវប្រព្រឹត្តឲ្យបានហើយក្នុងនៃសេចក្តីក្នុងព្រះវិន័យនឹងផងដែរខ្ញុំកណាចង់សាកសួរនៅឃើញនៅក្នុងប្រសូតដូចក្នុងប្រសូតក៏ព្រះអង្គសម្ដែងតាកតងជាមួយនឹងការសង្រួមផងដែរណាសង្វរៈគឺការសង្រួមដូចក្នុងមូលៈបរិយាយសូតអីហ្នឹងគឺព្រះអង្គសម្ដែងខាងដើមហ្នឹងគឺបញ្យលនៅក្នុងព្រះអធិកថាហ្នឹងគឺក្នុងបពញ្ញសូតនេះគឺលើកឡើងអំពីការសង្រួមហ្នឹងហើយការសង្រួមហ្នឹងគឺមានសតិសង្វរៈញាណសង្វរៈខន្តិសង្វរៈណាវិរិយៈសង្វរៈអីហ្នឹងអាហ្នឹងគឺជាការសង្រួមផងដែរប៉ុន្តែគឺព្រះអង្គសម្ដែងនៅក្នុងប្រសូតតែចង់លើកឡើងហ្នឹងគឺចង់សាកសួរនៅក្នុងអង្គធម្មសកថាថាតើការសង្រួមនៅក្នុងប្រសូតហ្នឹងវាមានន័យសេចក្តីដតីពីការសង្រួមនៅក្នុងព្រះវិន័យយ៉ាងដូចម្ដេចទៀតហ្នឹងហើយអញ្ចឹងសូមណារតនីនិមន្តនឹងអញ្ជើញក្នុងអង្គធម្មសកថាដើម្បីចូលរួមណាបកស្រាយបន្ថែមទៅទៀតណាសូមរតនីនិមន្តនឹងសូមអញ្ជើញណាខ្ញុំកណាសូមនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យដែលជារតនៈដ៏ប្រសើរពុំពោះនៅលោកហើយនឹងសូមកញ្ញាពីសំណាក់នៃព្រះថេរៈទាំងឡាយគ្រប់ព្រះអង្គដែលមានព្រះមហាថេរលិហមុតោហើយជាដើមថាដោយសេចក្តីណកោតក្រែងហើយនឹងសូមមស្ការចំពោះព្រះកណាប្រសងបងគ្រូណាក្របអងណាដោយសេចក្តីកោតក្រែងមួយលើកសុំចម្រើនពរលោកគ្រូកំដិតនិងលោកគ្រូធម្មចារ្យគ្រប់រូបញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាណាបានស្ដាប់សេចក្តីដែលណាលោកគ្រូប្រកាសណាលោកគ្រូបានណាចូលរួមក្នុងនៃពាក្យថាភិក្ខុហ្នឹងហើយនៅក្នុងបឋមបរាជិកក្នុងទីនោះក៏ព្រះមានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងពីអត្តរបស់ភិក្ខុហ្នឹងដោយណាច្រើនន័យទៀតណាបាន10ហ្នឹង10ចំណុចណាពាក្យថាភិក្ខុញាតិញោមខ្លះគាត់ឆ្ងល់ចឹងដែរណាហើយតែបុចាស់ហ្នឹងសត្វតែជាភិក្ខុឬក៏យ៉ាងណាហ្នឹងគាត់ធ
្លាប់បានសាកសួរណាអាចនៅជាសាមណេររហូតអញ្ចឹងបានដែរណាហ្នឹងហើយហើយណាមួយសម័យកាលបច្ចុប្បន្ននេះភិក្ខុហ្នឹងគឺបានឧបសម្បទាដោយចាត់តតកម្មវាចាមានអាយុចាប់ពី20ឆ្នាំឡើងទៅនឹងអាចដើម្បីឧបសម្បទាជាភិក្ខុហ្នឹងហើយនៅក្នុងនៃដែលព្រះមានពុទ្ធព្រះអង្គទ្រង់សម្ដែងណាដូចជាអេហេភិក្ខុហ្នឹងក៏ឈ្មោះថាភិក្ខុណាភិក្ខុដែលបានទទួលនៅត្រៃសរណគមហ្នឹងក៏ឈ្មោះថាភិក្ខុណាមានចរណីណាកណ្ណាញាតិញោមពុទ្ធបរិស័ទណាចង់ណាជ្រាបច្បាស់មានក្នុងទំព័រទី73ក្នុងណាបៃតលេខ1ហ្នឹងមានបញ្យលពាក្យថាភិក្ខុហ្នឹងក៏គួរដល់សេចក្តីជ្រះថ្លាក្នុងបទនឹងបញ្ជញ្ញនៈដែលព្រះនមានពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងណាហើយចូលមកក្នុងបញ្ហាដែលនាដមានអាយុព្រះញ្ញាកោនដេញោបានលើកឡើងក្នុងនៃប្រសូតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងពីសង្ខារៈនៃការសង្រួមនៃការសង្រួមដោយលើកមកមិញហ្នឹងមានសង្ខារៈ5យ៉ាងក្នុងនៃដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីជាហេតុមួយដើម្បីឲ្យភិក្ខុនឹងឯងបានបំពេញនៅសិលណាដែលជាខាងដើមនឹងដែលយើងហៅថាសីលសង្វរៈនឹងត្រូវអាស្រ័យនៅសិលហើយសីលសង្វរៈនឹងឯងដែលត្រូវបរិសុទ្ធដោយសទ្ធាហ្នឹងហើយនឹងបន្តមកគឺត្រូវអាស្រ័យនៅសតិណាសង្វរៈហើយនឹងណាហើយនឹងណាសីលសង្វរៈសតិសង្វរៈញាណសង្វរៈខន្តិសង្វរៈហើយមួយទៀតវីរិយៈសង្វរៈនឹងអញ្ចឹងនៅក្នុងសង្វរៈដែលព្រះអង្គសម្ដែងក្នុងនៃប្រសូតនឹងគឺជាការសម្ដែងឲ្យឃើញថាការដែលប្រព្រឹត្តទៅក្នុងធម្មវិន័យនេះគឺត្រូវអាស្រ័យសិលនឹងឯងជាចំណាយខាងដើមជាមូលដ្ឋានជាគ្រឹះដើម្បីបន្តចាប់យកនៅគុណធម៌ដតីផ្សេងទៀតដែលយើងហៅថាអ្នកបួសនឹងគឺត្រូវតែសិក្សានៅក្នុងព្រះវិន័យអានេះវាជាតែជាពុទ្ធបញ្ញត្តិផងពុទ្ធានុញ្ញាតអីហ្នឹងក្នុងព្រះវិន័យហ្នឹងវាថាជាច្បាប់មួយសម្រាប់អ្នកបួសកាលណាថាចូលក្នុងភាពជាអ្នកបួសហើយគឺត្រូវតែសិក្សានៅក្នុងព្រះវិន័យហ្នឹងឯងណាបើមិនបានសិក្សានៅក្នុងព្រះវិន័យទេអញ្ចឹងការប្រព្រឹត្តទៅហ្នឹងវាអត់អាចដូចជាពុទ្ធបរិស័ទយើងបានទេណាពុទ្ធបរិស័ទហ្នឹងពលសិលដែលតាំងឡើងដោយចេតនា
ណាដល់ពេលដោយភាពជាអ្នកបួសនឹងដោយឡែកមួយទៀតណាអញ្ចឹងបានត្រូវឲ្យមានការសិក្សានៅក្នុងព្រះវិន័យដើម្បីដឹងពីរបៀបទម្លាប់របស់អ្នកបួសនឹងហើយដើម្បីញ៉ាំងនៅគុណធម៌ដតីផ្សេងផ្សេងទៀតដូចជាសតិសង្វរៈញាណសង្វរៈខន្តិសង្វរៈហើយនឹងវីរិយៈសង្វរៈនឹងឯងអញ្ចឹងគុណធម៌ចេះតែចម្រើនឡើងណាដូចដើម្បីឲ្យសមថៈនិងវិបស្សនាចម្រើននឹងវាត្រូវអាស្រ័យមានសិលហ្នឹងជាបតតឋានជាហេតុចិត្តដើម្បីញ៉ាំងសមថៈនិងវិបស្សនាឲ្យប្រព្រឹត្តទៅអញ្ចឹងដើម្បីយើងផ្ទៀងផ្ទាត់នៃការសិក្សាហើយនឹងការប្រតិបត្តិតើការអប់រំសមថៈនិងវិបស្សនារបស់យើងចម្រើនឬក៏មិនចម្រើនអញ្ចឹងវាផ្ទៀងផ្ទាត់ជាមួយនឹងសិលរបស់យើងណាអញ្ចឹងទៅយើងដឹងថាអសិលយើងមានបញ្ហាយ៉ាងម៉េចអញ្ចឹងបានយើងត្រូវជម្រះនៅសិលនឹងឯងដើម្បីយើងអប់រំកម្មដ្ឋានដើម្បីឲ្យកម្មដ្ឋានយើងនឹងបានឡើងកាន់ផ្លូវតាមន័យដែលព្រះដមានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងហើយណាសូមអនុមោទនីណាសូមណាសួរក្នុងណាសង្វរៈទាំង5ហ្នឹងណាសូមឲ្យអង្គធម្មសាគិឆាដើម្បីនៅលំអិតថាតើក្នុងសង្វរៈមួយមួយហ្នឹងវាមាននៃសេចក្តីហ្នឹងវាខុសគ្នាយ៉ាងដូចម្ដេចដូចក្នុងសីលសង្វរៈហ្នឹងវាតេតងជាមួយនឹងសិលតែក្នុងសង្វរៈ4ទៀតហ្នឹងដូចសតិសង្វរៈណាសតិសង្វរៈអង្គធម៌វាយើងសតិចិត្តសិទ្ធអញ្ចឹងលោកគ្រូណាហើយតែដូចចាប់អារម្មណ៍ថាដូចក្នុងព្រះអង្គសម្ដែងនៅក្នុងសតិប្បដ្ឋានសូត្រអាហ្នឹងក៏សតិចិត្តដែរហ្នឹងហើយបងប៉ុន្តែហាក់ដូចជាមាននៃដូចថាដូចវាមានអីបង្កប់ដូចសតិសង្វរៈហ្នឹងក៏យើងប្រៀបទៅជាមួយនឹងក្នុងសតិប្បដ្ឋានសូត្រអាហ្នឹងក៏តួសតិហ្នឹងផងដែរតែហាក់ដូចជាព្រះអង្គសម្ដែងហ្នឹងហាក់ដូចជាដូចថាសម្រាប់អ្នកដែលស្ដាប់ក្នុងសតិប្បដ្ឋានសូត្រនោះដូចថាគ្រប់គ្រាន់ស្ដាប់ទៅដូចក្នុងអ្នកដែលរស់នៅក្នុងដែនកុរុអីសម័យពុទ្ធកាលអីគឺស្ដាប់ទៅបានយល់ហើយសម្រេចធូរអីភ្លាមភ្លាមអីចឹងថាហាក់ដូចថាសតិនឹងវាមានឧបការៈដើរតួនាទីនឹងវាមានដូចមានញាណមានតួវិបស្សនាតួបញ្ញាឲ្យច្រើនអញ្ចឹងគ្រូនឹងឲ្យចង់ឲ្យអង្គធម្មសាគឆានឹងជួយបញ្ជាក់អំពីសង្វរៈនឹងវាមាននៃសេចក្តីទលំទលាយ៉ាងដូចម្ដេចខ្លះណាសូមអនុមោទនីខ្ញុំកញ្ញាចូលរួមសេចក្តីហ្នឹងតែខាងដើមហ្នឹងក៏សួរអំពីនៃវិន័យនិងប្រសូតណាក៏ពិតជាគ្រូធម្មចារ្យឲ្យចម្រើនបានលើកឡើងខាងដើមហើយគឺវិន័យហ្នឹងចែកចេញជា2គឺសង្វរៈនិងបហានៈហ្នឹងជាងគឺសង្វរៈក្នុង2យ៉ាងហ្នឹងវិន័យថាជាសង្វរៈហ្នឹងមាន5ហ្នឹងទៅហើយជាបហានៈមាន5ជឿនៅក្នុងវិន័យហ្នឹងណាព្រោះវិន័យចែកចេញជា2គឺសង្វរៈ5និងបហានៈ5ជាងសង្វរៈ5ហ្នឹងគឺណាបានលើកឡើងហើយគឺសិលសង្វរៈគឺសំរួមក្នុងសិលគឺភិក្ខុហ្នឹងតាទៅមកកសង្វរៈសិល
នឹងយោងទៅតាមសព្វាសព្វាសង្ឃៈសព្វាសវៈសង្វរៈសូត្រណានឹងឲ្យចំពោះសតិសង្វរៈហ្នឹងគឺចំពោះសិលគឺតើទៅនឹងការសង្រ្គមឥន្ទ្រីយ៍របស់ភិក្ខុគេគាត់ថាសាមណេរអីចឹងទៅមានការសង្រ្គមឥន្ទ្រីយ៍ថាបរិសុទ្ធបានដោយការដែលថាមានសតិស្មារតីហ្នឹងនឹងក្នុងព្រះវិន័យហើយក្នុងបសុទ្ធទាំងគិតចូលក្នុងសតិប្បដ្ឋានអីចឹងទៅណាមានមានសម្ដែងក្នុងនៃតែយានិសោតានិលោកាសមឹងសតិទេសង្និវេរណังសោតានังសង្វរังព្រូមិបញ្ញាយេតេបិថយរេណាយានិសោតានិលោកាសមឹងហ្នឹងគឺកសានៃតណ្ហាឯណាក្នុងលោកហ្នឹងគឺសតិជាគ្រឿងរារាំងយានិយានិសោតានិលោកាសមឹងសតិទេសង្និវេរណังហ្នឹងសតិទេសង្ខនិវេរណังគឺថារារាំងនៅទេសង្ខសោតានังហ្នឹងគឺថានៅកសែតណ្ហានោះជាងសតិជាគ្រឿងរារាំងនៅកសែតណ្ហានោះណាយិនលោកយិនសោតានលោកាសមឹងសតិទេសង្ខនិវេរណังសោតានังសង្វរังព្រូមិបញ្ញាបញ្ញាយទេបិថយរេណាគឺកសែនៃតណ្ហានោះគឺបិទបានដោយបញ្ញានឹងបញ្ញានឹងចូលនៅក្នុងញាណសង្វរៈណានៅក្នុងហ្នឹងក្នុងនៃសតិប្បដ្ឋានវិបស្សនាកើតឡើងក៏រារាំងនៅកសែតណ្ហាមិនឲ្យកើតឡើងដោយតតៀងកបហានៈអញ្ចឹងទៅហើយចំពោះខន្តិសង្វរៈគឺជាការសង្រួមដោយខន្តីចំពោះក្តៅតិចណាពេលដែលក្តៅអញ្ចឹងទៅភិក្ខុត្រូវមានការអត់ធន់មិនត្រូវញ៉ាំងសេចក្តីខឹងក្រោតកើតឡើងទេត្រូវមានការខន្តីអត់ម៉ាស៊ីនតិចអត់ណាអីហ្នឹងគឺតែត្រូវមានការអត់ធន់ណាយាត្រធ្លាប់មានម៉ាស៊ីនតិចញយញយអញ្ចឹងទៅទៅស្រុកទៅស្រែអត់មានម៉ាស៊ីនតិចធូនថែញោមចាហាល់ដឹងដោយណាទេលោកចៅអើយណាមកតែម្ដងឯងលោកចៅឯងអស់ញោមឯងអត់ចាហាល់ណាហ្នឹងវាមានការអត់អត់មានការអត់ធន់ណាខ្វះនៅខន្តិសង្វរៈនឹងយើងមកពីចង្ញៀនជាមួយនឹងម៉ាស៊ីនតិចឬក៏ចង្ហាលហ្នឹងគាត់តែដាច់ភ្លើងមួយខែហ្នឹងរៀងដូចចង់ចង់យ៉ាប់ហើយណាណាសង្សំធ្លាក់ពីលើក្រេមានន័យថាសង្កត់កោតលើក្រេណាតើចង់មកក្រោមក្រេបានសង្កោតវាតិចក្រន់ហ្នឹងមកពីញៀនណាញៀនជាមួយនឹងចង្ហាលហ្នឹងជាងគឺព្រះអង្គឲ្យអត់ធន់ជាមួយនឹងការដែលក្តៅហើយពេលតិចហ្នឹងក៏ត្រូវអត់ធន់ណាខែរងីអីណាខែកដឹកធ្លាក់ខ្យល់អីហ្នឹងគឺភិក្ខុសង្ឃហៅថាមានការអត់ធន់ហ្នឹងអត់ទៅថ្វាយគំព្រះទេណាអូរងីខ្ជិលងើបម៉ោង4ណាខ្ជិលហ្មងណាបាត់លោកទៅណាអស់ខែរងីហ្នឹងហ្នឹងមានតែមានន័យថាវាខ្វះការអត់ធន់ណាណាពេលព្រឹកហ្នឹងចឹងបងឲ្យអត់ធន់ហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺឲ្យមានការអត់ធន់ជាមួយនឹងណាពាក្យគេដេះដៀលគេជេរគេថ្មែអីចឹងទៅដោយអកុសលវិបាកហ្នឹងគេមើលងាយពេលខ្លះគេចោទប្រកាន់យើងថាមិនបានយើងបានធ្វើផងគេចោទថាបានធ្វើអីចឹងទៅអាហ្នឹងគឺព្រះអង្គឲ្យមានការអត់ធន់ណាស់ដោយខន្តិសង្វរៈហើយចំពោះណាទុក្ខវេទនីដូចអ្នកមានយុណាអិនសុភៈថាកើតមហារីគេហ្នឹងមានការក្តៅក្នុងកាពះពវៀនអីហ្នឹងវាពិបាកទ្រាំ
ចឹងគឺព្រះអង្គឲ្យមានការអត់ធន់ជាមួយនឹងទុក្ខវេទនាណាចំពោះខន្តិសង្វរៈហ្នឹងសេចក្តីទុក្ខណាឈឺចុកចាប់តាមផ្លូវកាយស្ទើរតែនឹងសកុតហើយហ្នឹងក៏ព្រះអង្គឲ្យមានការអត់ធន់ហ្នឹងគឺសង្គ្រោះចូលនៅក្នុងខន្តិសង្វរៈហើយនៅក្នុងណាវិទ្យាសង្វរៈហ្នឹងគឺជាការណាសង្រួមជាមួយនឹងអកសោវិតកៈអឺនៅពេលដែលកាមវិតកៈកើតឡើងគឺត្រូវមានការណាលះបង់មិនឲ្យកាមវិតកៈហ្នឹងកើតឡើងអីទេត្រូវរៀបរៀងនៅកាមវិតកៈហើយត្រូវរៀបរៀងនៅព្យាបាទវិតកៈមិនឲ្យកើតឡើងបើកើតឡើងហើយកុំឲ្យកើតឡើងតទៅទៀតអញ្ចឹងទៅហើយបើមិនទាន់កើតឡើងទេកុំឲ្យកើតឡើងហើយកសលនៅថានៃកម្មវិតកៈអីចឹងទៅកើតឡើងអីចឹងទៅក៏រសាចម្រើនហើយកើតឡើងតទៅទៀតទៅហើយបើមិនទាន់កើតឡើងទេប្រឹងញ៉ាំងកសលគឺនៃកម្មវិតកៈនឹងឲ្យកើតឡើងនឹងគឺថាត្រូវមានការអត់ធន់ជាមួយនឹងកម្មវិតត្រូវមានការព្យាយាមណាព្យាយាមលះនៅអកសលវិតកៈទាំង3គឺមានកម្មវិតកៈព្យាបាទវិតកៈនិងវិហិង្សាវិវិតកៈនិងសង្គ្រោះចូលក្នុងវិវិរិយៈសង្វរៈហើយទី5ញាណញាណសង្វរៈនឹងញាណសង្វរៈនឹងគឺដែលលើកឡើងខាងដើមនឹងគឺបិទនៅកសែនៅតណ្ហាបានដោយញាណសង្វរៈគឺដោយបញ្ញានេះឯងនឹងតទៅជាមួយនឹងណាសង្វរៈទាំង5ហើយចំពោះសតិដែលថាក្នុងសតិបដ្ឋាននឹងវាក្នុងនៃវសោតអីចឹងទៅដែលថាសតិនឹងបេសតិក្នុងវិន័យគ្រប់គ្រងទ្វីណាឃើញរូបអីចឹងទៅសង្រួមអិនទ្រីទៅថ្នាក់វិន័យហើយចំពោះសតិក្នុងសតិបដ្ឋានអីហ្នឹងគឺថាសង្គ្រោះចូលក្នុងវសោតត្រូវលះបង់អកុសលដែលកើតឡើងហ្នឹងហ្នឹងវាមានការខុសប្លែកគ្នាណាជាខ្ញុំបណ្ណាចូលរួមសេចក្តីប៉ុណ្ណឹងខ្វះខាតយ៉ាងណាអង្គធម្មសាកឆាបំពេញសេចក្តីនេះបន្ថែមសូមអនុមោទនាទូសាទោណាខ្ញុំបកណាសូមបាទគំព្រះសមាសម្ពុទ្ធនិងព្រះធម៌ព្រមទាំងគណៈនៃប្រសងជាទីពឹងទីរលឹកស្មារតីជីវិតសូមនមស្ការក្រាបថ្វាយបង្គំគុណចាស់គ្រប់អង្គយទីគោរពសក្ការៈមានព្រះអង្គគ្រូព្រះធម្មព្រះអង្គគ្រូសន្តចតោព្រះអង្គគ្រូអភិធម្មមានន្តោព្រមទាំងគុណចាស់ទាំងអស់ជាទីគោរពសក្ការៈសូមក្តីអនុញ្ញាតចូលរួមឆ្លើយសំណួរអង្គគ្រូបានសាកសួរនឹងសូមក្រាបថ្វាយបង្គំគោរពចំពោះលោកគ្រូជាម្ចាស់ដោយក្តីគោរពជ្រះថ្លានឹងការដឹងគុណដល់ក្រៃលែងសូមគោរពគ្រូបងទាំងពីររូបបងរតនៈជាដើមជាពិសេសអង្គគ្រូបញ្ញាបញ្ចូលតោទាំងខ្ញុំកណាចាប់សេចក្តីបានមិញហ្នឹងលោកម្ចាស់សាសួរចង់ចាប់យកចំណុចដូចជាសង្វរៈក្នុងព្រះវិន័យក្នុងប្រសូតអីហ្នឹងយ៉ាងណាក៏នឹកឃើញដល់សកទេវរាជបានទូលសួរព្រះសម្មាសម្ពុទ្ធ
ទៅចង់លើកមកដើម្បីគុណចាស់បានពិចារណាថាតើការសង្រួមក្នុងវិន័យក្នុងប្រសូតហ្នឹងយ៉ាងណាសកទេវរាជបានសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើភិក្ខុបដិបត្តិនៅបដិបទាដោយម្ដេចទើបឈ្មោះថាជាអ្នកសង្រួមក្នុងបាតិមោកនឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាបបិទ្ធទេវានមន្តៈតថាគតពោលថាកាយសមាចារមាន2យ៉ាងណាកាយសមាចារគួរសាយ1មិនគួរសាយ1ណាតថាគតពោលនៅវជ័យសមាចារមាន2យ៉ាងវជ័យសមាចារគួរសាយ1មិនគួរសាយ1តថាគតពោលនៅបរិយេសនាថាមាន2យ៉ាងគួរសាយ1មិនគួរសាយ1កាយសមាចារនឹងមានរជាតាមផ្លូវកាយហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាភិក្ខុសាយនៅកាយសមាចារណាអកុសលធម៌ចម្រើនកុសលធម៌សាបសូន្យកាយសមាចារនេះមិនគួរសាយវជ័យសមាចារក៏ដូចគ្នាហើយនឹងបរិយេសនាណាស់ទថាគតពោលថាការស្វែងរកនេះមាន2យ៉ាងគឺណាគឺការស្វែងរកគួរសាយ1មិនគួរសាយ1ណាការស្វែងរកណាដែលអកុសលធម៌ចម្រើនហើយកុសលធម៌សាបសូន្យការស្វែងរកនេះគឺបរិយេសនានឹងមិនគួរសាយហើយបរិយេសនាណាដែលកុសលធម៌ចម្រើនហើយអកុសលធម៌សាបសូន្យនឹងគឺគួរសាយហើយបានព្រះអង្គសម្ដែងថាមហាបពិតនឹងភិក្ខុបដិបត្តិយ៉ាងនេះឯងឈ្មោះថាជាអ្នកសង្រួមក្នុងបាតិមោកណាហើយបានសកទេវរាជហ្នឹងក៏សួរតទៅទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនចុះភិក្ខុបដិបត្តិនៅបដិបទាដូចម្ដេចទើបឈ្មោះថាជាអ្នកសង្រួមក្នុងឥន្ទ្រីនឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាបបិទ្ធទេវានមន្តៈតថាគតពោលថារូបដែលគប3ឃើញដោយចក្ខុមាន2យ៉ាងនឹងគឺរូបបារម្ភដែលគួរសាយ1មិនគួរសាយ1ហើយរហូតទៅដល់ធម្មារម្ភដែលគប3ដឹងដោយចិត្តមាន2យ៉ាងគួរសាយ1មិនគួរសាយ1នឹងព្រះអង្គសម្ដែងពីអារម្មណ៍ទាំង6ហ្នឹងគួរសាយមិនគួរសាយបានសកទេវរាជក៏ពោលថាបបិទ្ធព្រះអង្គដោយចម្រើនធម៌ដែលព្រះអង្គសម្ដែងដោយសង្ខេបខ្ញុំព្រះអង្គយល់សេចក្តីដោយពឹកស្ដាបានសកទេវរាជពោលថាការដែលមានរូបក៏បីដឹងដោយចក្ខុអកុសលធម៌ចម្រើនហើយកុសលធម៌សាបសូន្យរូបារម្មណ៍នោះមិនគួរសាយទាំងសំឡេងក្លិនរូបផលតពៈធម្មារម្មណ៍ដូចគ្នាទេហើយបានចុងក្រោយមកហន្តាភិក្ខុបដិបត្តិនៅបដិបទាដូច្នេះឯងឈ្មោះថាជាអ្នកសង្រួមក្នុងឥន្ទ្រីអញ្ចឹងនៅក្នុងសេចក្តីហ្នឹងគុណចាស់អាចប្រៀបធៀបមើលទៅដែលសកទេវរាជសួរព្រះដ៏មានពុទ្ធិហ្នឹងតើនៅក្នុងនៃព្រះវិន័យឬក៏នៅក្នុងនៃប្រសូតនឹងដូចជានៅក្នុងកាយសមាចារមាន2យ៉ាងអីចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាបើសិនជាសាយទៅអកុសលធម៌ចម្រើនកាយសមាចារហ្នឹងមិនគួរសាយទេនឹងប៉ុន្តែកាយសមាចារណាដែល
ដែលខ្សែបហើយកុសលធម៌ចម្រើនកាយសមាចារនឹងមេរយាតាមផ្លូវកាយនឹងគួរខ្សែបនឹងហើយគុណចាស់អាចគិតថាតាមធម្មតានៅក្នុងបាតិមោកវាតេតួងជាមួយនឹងការត្រូវអបັດអញ្ចឹងចាស់ចេញចាកអបັດអីអីណាស់ទៅចុះនៅក្នុងនេះតើព្រឹត្តទៅនៅក្នុងអបັດយ៉ាងណាហ្នឹងគុណចាស់គិតតាមហ្នឹងហើយដល់ទៅពេលទៅការបដិបត្តិសង្រួមនៅក្នុងឥន្ទ្រីហ្នឹងក៏ចំណុចហ្នឹងដែរទេណារូបបារម្ភដែលប្រកបតាមផ្លូវភ្នែកហ្នឹងថាមាន2យ៉ាងដែរគឺគួរសែបនឹងមិនគួរសែបហ្នឹងទេហ្នឹងហើយខ្ញុំកណាក៏បានឃើញសេចក្តីនៅក្នុងព្រះអត្ថកថាមួយដែរនៅត្រង់សំឡេងនេះណាសំឡេងដែលគប្បីដឹងដោយសោតៈណាវិថាបុគ្គលសែបនៅសំឡេងណាហើយអកុសលធម៌ចម្រើនកុសលធម៌សាបសូន្យសំឡេងហ្នឹងមិនគួរសែបហើយសែបនៅសំឡេងណាហើយកុសលធម៌ចម្រើនហើយអកុសលធម៌ហ្នឹងសាបសូន្យហ្នឹងគឺគួរសែបអញ្ចឹងទៅព្រះអត្ថកថាលោកពន្យល់ដែរណាសំបីសំឡេងហ្នឹងវិចិត្រទៅដោយអក្សរៈឬផ្ចេញជាអ្នកហើយលោកលើកពីពិធីដាមួយលោកគ្រូណាអញ្ចឹងគឺកាលណាដែលខ្សែបហើយទោះបីអក្សរៈនឹងវិចិត្រផ្ចេញជាអ្នកនឹងវិចិត្រក៏ដោយតែបើខ្សែបហើយកុសលធម៌ចម្រើនសំឡេងនឹងគួរខ្សែបនឹងនៅក្នុងអត្តកថាសកបញ្ញាសូត្រណាអញ្ចឹងខ្ញុំណាប្រគេនអង្គគ្រូប៉ុណ្ណឹងខ្វះខាតយ៉ាងណាក៏មុនអង្គគ្រូហើយនឹងលោកគ្រូទៀតសួរសំណួរទេចា៎គុណចាស់បដិបត្តិនៅក្នុងសិល4ហ្នឹងនៅក្នុងសិលហ្នឹងគឺមានបបតិមោកសង្វរៈសិលដែលបរិសុទ្ធដោយសទ្ធាហើយឥន្ទ្រិយសង្វរៈសិលហ្នឹងបរិសុទ្ធដោយសតិហើយអាជីវៈបរិសុទ្ធសិលហ្នឹងបរិសុទ្ធដោយវិរិយៈហើយបច្ចយៈសន្និសិទ្ធិសិលបរិសុទ្ធដោយបញ្ញាហ្នឹងញាណសង្វរៈនៅក្នុងសពាសវៈសង្វរៈសូត្រណាបណ្ណាហ្នឹងញាណសង្វរៈហ្នឹងគឺពិចារណាក្នុងចតុបច្ច័យហ្នឹងហើយខ្ញុំណាសួរក្នុងសតិសង្វរៈនេះបណ្ណាឬក៏ឥន្ទ្រិយសង្វរៈហ្នឹងដែលបរិសុទ្ធដោយសតិហ្នឹងតែគុណចាស់ប្រតិបត្តិសពថ្ងៃហ្នឹងក្នុងសិល4ហ្នឹងណាគុណចាស់សង្កេតឃើញថាខុសអំពីសតិប្បដ្ឋានបដិបត្តិហ្នឹងយ៉ាងម៉េចណាអញ្ចឹងគឺក្នុងបញ្ហាបើសួរអញ្ចឹងសួរថាតើឥន្ទ្រិយសង្វរៈសិលហើយនឹងសតិណសតិប្បដ្ឋានហ្នឹងដែលមានលក្ខណៈមានគុណចម្រើនហ្នឹងគឺថាប្រភេទខុសគ្នាយ៉ាងណាតេតួងទៅនឹងសតិកម្រិតសិលហើយនឹងសតិស្ថិតឋានហ្នឹងហើយអារម្មណ៍អីហ្នឹងយ៉ាងម៉េចខុសគ្នាយ៉ាងម៉េចសូមនិមន្តគុណចាស់ផងទៀតបាទណាសូមណាកញ្ញាលោកបីណាចូលរួមក្នុងសេចក្តីដែលលោកគ្រូបានណាលើកឡើងពីសតិ
នៅសង្វរៈមានសភាពប្លែកអំពីនៅសតិនៅឋានៈសតបដ្ឋាននៅក្នុងនៃសេចក្តីដែលព្រះមានវិភីព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងនៃសតិសង្វរៈដែលយោត្រឹមតែជាសតិឋានៈសិលហ្នឹងគឺប្រព្រឹត្តទៅដោយការសង្រួមនៅឥន្ទ្រីយ៍ណាការដែលមិនកាន់យកនៅព្យញ្ជនៈហើយនឹងអនុព្យញ្ជនៈណាគឺជាការរលឹកដឹងមួយថាដូចជាការមើលឆ្ងាយអញ្ចឹងទៅមិនគួរអីអញ្ចឹងណាអញ្ចឹងគឺស្មារតីនឹងក៏កើតឡើងដឹងថាជាទំនៀមរបស់អ្នកបួសនឹងណាអញ្ចឹងវាត្រូវមានភ្នែកនឹងសម្លឹងចុះណាពេលដែលឮសំឡេងអីហ្នឹងគឺមិនកាន់យកណាគឺមានការសង្រួមចុះឡើងនឹងក្នុងសំឡេងឬក៏ក្លិនរសអីហ្នឹងគឺកំណត់ទៅនៅក្នុងដែនកំណត់នៃព្រះវិន័យក្នុងការពិចារណានៅរសអីហ្នឹងណានេះសេចក្តីចូលរួមខ្លះក្នុងចំណែកដែលសតិប្រព្រឹត្តទៅក្នុងសតិសង្វរៈហ្នឹងដូចចំណុចក្នុងប្របាទតែមកណាទៅណាដែលត្រូវសម្លឹងអាហ្នឹងមិននិយាយពីអភិជាតោមនោះអីទេគឺថាវាត្រូវបែកឆ្លេយប្របាទពីមកដោយការមើលឆ្ងាយមើលអីហួសកម្រិតក្នុងវិន័យហ្នឹងប៉ុន្តែដល់ទៅមកឥន្ទ្រិយសង្វរៈហ្នឹងមិនតាកទួងនៅមើលឆ្ងាយមើលចិត្តអីទេតាកទួងនឹងរឿងដែលថាកុំឲ្យវាកើតអកុសលនៅពេលដែលមើលហ្នឹងហ្នឹងឯងអញ្ចឹងក្នុងការដែលកុំឲ្យកើតអកុសលដោយមិនកាន់យកនិមិត្តអនុព្យញ្ញៈហ្នឹងតើមានកម្រិតនៃអារម្មណ៍របស់សតិឋានៈសិលហ្នឹងខុសពីអារម្មណ៍របស់សតិប្បដ្ឋានយ៉ាងម៉េចព្រោះសតិប្បដ្ឋានយើងសិក្សាដឹងដល់ទៅបរមត្តធម៌ប៉ុណ្ណាហ្នឹងឯងដែលបាននាំឲ្យវិបស្សនាហ្នឹងដឹងនៅបរមត្តធម៌មានការកើតរលត់ទៅក្នុងអនុបស្សនាអីអីចឹងទៅយើងទំនងជាយើងស្ដាប់បានហើយយល់បានហើយក្នុងរឿងតបដ្ឋានហ្នឹងប៉ុន្តែកម្រិតនៃឥន្ទ្រិយសង្វរៈសិលនេះតែមានកម្រិតចុះមកនៅក្នុងសិលហ្នឹងគឺមានកម្រិតយ៉ាងម៉េចដែលមិនដល់សតិប្បដ្ឋានទេណាបងអរគុណគ្រូក្នុងនៃដែលព្រះមានវិភាកព្រះអង្គសម្ដែងឲ្យបានសេចក្តីដែលព្រះអតកថាលោកបញ្ញូលនឹងត្រង់ដែលថាមិនកាន់យកនៅព្យញ្ជនៈហើយនឹងអនុព្យញ្ជនៈណានិមិត្តហើយនឹងអនុព្យញ្ជនៈហ្នឹងអញ្ចឹងទៅអាការដែលស្មារតីនឹងឯងដែលមិនកាន់យកនៅទ្រង់ទ្រីសន្តាននឹងឯងដល់ពេលអញ្ចឹងវាមានស្មារតីនឹងកើតឡើងហ្នឹងអញ្ចឹងស្មារតីហ្នឹងគឺប្រព្រឹត្តទៅក្នុងសតិឋានៈសិលហ្នឹងឯងណាបើយើងគិតនៅក្នុងនៃម្យ៉ាងទៀតពី
សតិដែលប្រព្រឹត្តទៅក្នុងនៃដូចជាតាកតងនឹងសំឡេងដែលយើងថាសតិសង្វរៈដែលសង្រួមក្នុងភ្នែកជាចមោះអណ្ដាតកាយនឹងសតិសង្វរៈនឹងវាប្រព្រឹត្តទៅក្នុងបញ្ចទ្វារនឹងទ្វារទាំង5នឹងឯងដែលត្រូវមានស្មារតីក្នុងកម្រិតនៃសតិមួយដែលប្រព្រឹត្តទៅក្នុងត្រង់តែព្រះវិន័យប៉ុណ្ណោះហ្នឹងហើយក្នុងសេចក្តីមួយយើងពេលខ្លះវាតាកតងជាមួយនឹងអាហារអីអញ្ចឹងតាកតងអាហារឬក៏ក្នុងការពិចារណាហ្នឹងសតិនៅថ្នាក់សិលដែរក្នុងតាកតងរឿងអាហារនៅក្នុងចំណែកមួយដែលប្រព្រឹត្តទៅជាសតិសង្វរៈជាមួយនឹងរសនៃអាហារក្នុងន័យមួយយ៉ាងដែលតាកតងនឹងពិចារណាមុននឹងបរិភោគប្រើប្រាស់ហើយនោះវានៅក្នុងបញ្ចយៈសន្និសិទ្ធសិលអីអញ្ចឹងដែលត្រូវការបរិភោគប្រើប្រាស់នៅបច្ច័យនឹងណានេះចូលរួមក្នុងសេចក្តីមានប្រមាណប៉ុណ្ណេះខ្វះខាតមានអង្គធម្មសន្តានីបន្ថែមក្នុងសេចក្តីនឹងទៀតដើម្បីបានដូចថាកាន់តែច្បាស់ទៅទៀតទៅក្នុងថាបើយើងនិយាយពីសតិដែលសតិសង្វរៈក្នុងត្រឹមតែការមិនកាន់យកនៅនិមិត្តហើយនឹងអនុព្យញ្ញៈហើយចោះទៅក្នុងតាមទ្វាតិជាចមោះដាតអីថែមទៀតណាសូមអនុមោទនីគណៈចូលរួមថ្ងៃហ្នឹងខុសឆ្គងយ៉ាងណាសូមអង្គធម្មសាកាឆាជួយពេញហើយនៅក្នុងការខុសផ្លែកគ្នារវាងសតិធនៈសាលនិងសតិក្នុងសតិបដ្ឋានហ្នឹងនៅក្នុងការប្រប្រាស់ជីវោអីហ្នឹងក្នុងសតិធនៈសាលហ្នឹងគឺលោកឲ្យពិចារណាថាដើម្បីការពារតិចការពារក្តៅការពារបោមុខខ្យល់កម្ដៅថ្ងៃពោះតូចពោះធំអីហ្នឹងគឺប្រើហ្នឹងគឺដើម្បីការពារនៅណាតិចអីជាដើមហ្នឹងគឺមិនប្រព្រឹត្តទៅដោយការណាប្រកាន់ស្អាតមិនស្អាតអីចឹងណាប៉ុន្តែនៅតែមានខ្លួនជាអ្នកប្រើប្រាស់អីអញ្ចឹងណាប៉ុន្តែគាត់ថាហាមនៅការផ្លើតផ្លើនរីករាយជាមួយនឹងការថាការប្រើប្រាស់ដូចជាក្មេងអ្នកស្រុកអីហ្នឹងវាមានការបានរបត់អអីមកមានការតិចអរីទីអត់មានធរវិចារណាទេអញ្ចឹងគឺបបិចិត្តដែលមានសតិធនៈសារហ្នឹងគឺវិចារណាដើម្បីណាការពៀតជាអីប៉ុណ្្នឹងទេហើយមានផ្លើតផ្លើនេះទេហើយនៅក្នុងការឆាន់អាហារហ្នឹងគឺសតិធនៈសារគឺណាបើទៅវិចារណាថាបានណាចង្ហាន់ឆាន់ហ្នឹងគឺថាបើទៅញ៉ាំងអត្តភាពឲ្យបើទៅមួយថ្ងៃហើយឆាន់ហ្នឹងក៏ដើម្បីណាលេងដូចក្មេងនៅស្រុកក៏ទេដើម្បីប្រដាប់តាក់តែងរាងកាយដូចជាស្ត្រីក្នុងបរិយាក៏ទេដើម្បីមានអ្នកអឺតកតោមអីហ្នឹងដូចជាអ្នកស្រវឹងអីហ្នឹងក៏អត់ទេគឺឆាន់ដើម្បីណាបំបត្តិបងនៅការស្រីក្លៀនណានៅកវល់កវាយអីអីហ្នឹងគឺពិចារណាអញ្ចឹងទៅក៏ជាការមានស្មារតីមួយក្នុងសតិហ្នឹងវាខំពីណាថាសតិបដ្ឋានហ្នឹងឆាន់អញ្ចឹងទៅវាមានតណ្ហាឲ្យកើតឡើងនៅកំណត់ដឹង
មកគុណចាលើកមិញទៅចូលក្នុងបច្ចយៈសន្តិសិទ្ធសិទ្ធបច្ចយៈគណៈក្នុងការចារណាហ្នឹងបច្ចយៈសន្តិសិទ្ធសិទ្ធវាអានឹងបោះសម្ដីការពិចារណាមិញហ្នឹងឯងគុណចាលើកមិញហ្នឹងហើយណាអានៅក្នុងសតិសង្វរៈនេះសតិសង្វរៈណាសតិសង្វរៈហើយណែនដតីទីបបាតិមកទៀតបាទមកសង្វរៈនេះត្រូវរជាបាទអញ្ចឹងទៅណាដោយថាយើងមើលអីឆ្ងាយអញ្ចឹងណាប៉ុន្តែដល់មើលចិត្តហើយនេះដូចថាមើលទីចិត្តហើយវាអត់បែកឆ្លេបាទមកមែនប៉ុន្តែវាបែកឆ្លេអិន្ទ្រិយសង្វរៈដោយសារវាមានអវិជ្ជាឬតោមនោអីអញ្ចឹងណាកណាហើយអញ្ចឹងត្រូវសង្រួមនៅក្នុងអិន្ទ្រិយសង្វរៈសិលហ្នឹងវត្ថុនៅក្នុងមិញដោយខ្ញុំណាចាប់ក្នុងសេចក្តីមួយដែលគុណចាស់ថាវានៅក្នុងដូចថារឿងវាមិនមែនលះសកាយៈទិដ្ឋិអីទេវានៅក្នុងតួខ្លួនយើងហ្នឹងណាមកនៅក្នុងអិន្ទ្រិយសង្វរៈហ្នឹងក៏មិនឃើញថាលះសកាយៈទិដ្ឋិអីដែរទេណាប៉ុន្តែការដែលសង្រួមហ្នឹងមិនកាន់យកនិមិត្តនិងអនុភញ្ញនៈហ្នឹងមិនចំពោះតែរូបទេណាគុណចាស់អង្គគ្រូចូលអរិយធម្មក៏រតនាចំណុចហ្នឹងពីព្រោះវាមាននិមិត្តអនុភញ្ញនៈរបស់សំឡេងនិមិត្តអនុភញ្ញនៈរបស់ក្លិនរបស់រសរបស់ផតពៈណានិមិត្តអនុភញ្ញនៈត្រូវមានទាំងអស់ហ្នឹងឯងហើយគឺមានកម្រិតត្រឹមប៉ុណ្ណាដែលជាសិលហ្នឹងពីព្រោះដល់សតិប្បដ្ឋានដោយយើងដោយគុណចារតនីអំពីសតិទេសੰងនិវេរណੰអីហ្នឹងអានឹងសតិក្នុងតេបឋានរហូតដល់ទៅលោកតរៈព្រោះបញ្ញាយេតេបថយរេហ្នឹងអានឹងបញ្ញាដែលជាទូមៈគណាអានឹងវាមានកម្រិតពីញាណសੰវរៈថ្នាក់សិលហ្នឹងអានឹងវាមានដោយគុណចាស់លើកបាញ់មិញអានឹងញាណសੰវរៈអានឹងចូលក្នុងញាណសੰវរៈរបស់រិទ្ធដោយបញ្ញាពិចារណាហ្នឹងអានឹងយើងអាចដឹងបានថាអូអានឹងញាណសੰវរៈបណេះឆ្នាក់សិលប៉ុន្តែដល់ទៅបញ្ញាថ្នាក់រិយមៈខ្ពស់ទៅដោយឡែកទៅតែដល់សតិនេះសតិដែលអិន្ទ្រិយសង្វរៈសិលហើយនឹងសតិប្បដ្ឋាននេះខ្ញុំណាចង់ឲ្យបានច្បាស់អំពីរឿងកម្រិតនៃអារម្មណ៍របស់សតិប្បដ្ឋានហើយនឹងអារម្មណ៍របស់សតិថ្នាក់សិលនេះហើយពីព្រោះមិនកាន់យកនិមិត្តនឹងអនុភញ្ញនៈនឹងវាមានកម្រិតដូចថាស្រាលជាងសតិប្បដ្ឋានបណ្ណាអញ្ចឹងណាបណ្ណាហ្នឹងមិនឹងបកស្រាយទៅជន់គ្នាជាងមានជាគ្រូអីចូលរួមបកស្រាយក្នុងចំណុចហ្នឹងគឺតទៅជាមួយនឹងចំណុចហ្នឹងបានគិតអីដែរហើយគឺថាសំឡេងដែលកើតឡើងហ្នឹងគឺណាបើយើងជាពិសតិសង្វរៈគឺពេលគេជេរមកវាត្រូវអត់ធន់ហ្នឹងចូលសតិណាសតិអូចូលខន្តិណាខោទៀតណាខន្តិសង្វរៈអញ្ចឹងគឺនៅក្នុងសម្លេងដែលគេនិយាយដែលតែតទៅក្នុងសតិគេមើងងាយគេជេរគេស្ដីអីចឹងទៅត្រូវមានសតិនឹងយ៉ាងណាដើម្បីអត់ទាន់បែងចែកចូលគេជាគ្រូបកស្រាយដល់សុំចូលរួមទីសុំចូលរួមទីចាំលោកគ្រូសុំចូលរួមតាកតងជាមួយនឹងសតិហើយខ្វះខាតអីចឹងណាអង្គធម្មសកិច្ឆាជាមូលដើម្បីបានបញ្ជាក់ឲ្យកាន់តែច្បាស់លាស់ជាមួយនឹងសតិដោយលោកគ្រូបានសាកសួរណាដូចជា
តាមយល់របស់អាត្មាណាដូចតកតងជាមួយនឹងដូចចែកដាច់ពីគ្នាតកតងជាមួយនឹងព្រះវិន័យពិសោធន៍ហើយនឹងដូចព្រះអវិធម្មដាច់អលែកអញ្ចឹងតាអានោះវាដូចជាដូចក្នុងដែលលើកឡើងពីសតិសង្វរៈឬខន្តិសង្វរៈអីហ្នឹងអានឹងគឺនៃដែលព្រះអង្គសម្ដែងនៅក្នុងបសោតក្នុងបសោតហ្នឹងណាហើយលោកចាស់គ្រូបានឆ្លើយក៏បដោតដូចថាវាតេតិនជាមួយនឹងបសោតហើយនឹងព្រះវិន័យប៉ុន្តែលោកគ្រូក៏ចោះចំពោះថាធ្វើយ៉ាងណាឲ្យឃើញថាក្នុងសតិនោះវាចៃដាច់ថាដូចសតិក្នុងសតិប្រធានវាមានអារម្មណ៍បែបដាច់ដលែកអំពីសតិដែលវាមាននៅក្នុងសតិសង្វរៈដែលនៅក្នុងនៃបសោតហ្នឹងតាមថ្មចាប់បានប៉ុណ្ណាក៏វាដូចជាអ្នកឃើញដូចព្រះអង្គសម្ដែងនៅក្នុងណាអវតារិមអញ្ចឹងព្រះអង្គសម្ដែងថាអកុសលៈសោបសម្បតិអកុសលៈសោបសម្បតិដូចក្នុងវិន័យគឺព្រះអង្គគឺឲ្យសម្ដែងឲ្យវាចាណាគឺថាមិនត្រូវប្រព្រឹត្តធ្វើនៅអំពើដែលជាអកុសលប៉ុន្តែគឺរួមដូចរួមទៅតាមស្ដាប់មើលឬថារួមវាប្រព្រឹត្តទៅនៅក្នុងបើយើងគិតតាមភាសាបិទុងគឺប្រព្រឹត្តទៅក្នុងមនោទ្វាអញ្ចឹងណាឲ្យដឹងថានឹងគឺអកុសលនឹងបាបលិមុខអីចឹងពេលនៅក្នុងបសោតគឺព្រះអង្គសម្ដែងឲ្យចម្រើនកុសលធននោះឲ្យច្រើនកុសលសោបសម្បទាអីចឹងដល់ពេលនៅក្នុងនៃព្រះវិធមគឺសច្ចតបរយោតពណងអីចឹងអានឹងដូចក្នុងអពីវិសុទ្ធិមេគឺលោកសំដែងអញ្ចឹងគឺថាបែងចែងគឺដាច់សច្ចតបរិយោតប្រតិបណ្ណាំងគឺដោះខាត់នៅសម្អាតនៅចិត្តគឺថាឲ្យល្អឲ្យបរិសុទ្ធនោះដូចវាកាន់តែធ្ងន់ទៅទៀតហើយនឹងចូលមកក្នុងព្រះវិធមគឺវាចូលអានេះដូចអារម្មណ៍គឺជាបរមត្តដូចក្នុងសតិឋានសតិប្រឋានសូនអញ្ចឹងគឺដូចភ្នែកដែលឃើញរូបអីចឹងតាមពិតវាតាកតោនៅក្នុងឥន្ទ្រីហ្នឹងឯងដូចសតិន្ទ្រីដូចចក្ខុន្ទ្រីសតិន្ទ្រីអីចឹងប៉ុន្តែក្នុងសតិប្រឋានសូនគឺវាមានអារម្មណ៍ដូចបែងចែកថាអោះភ្នែកដែលឃើញរូបដោយសារអីដោយសារចក្ខុប្រសាទហើយប៉ះតុកនឹងរូបអារម្មណ៍ទៅហើយចក្ខុវិញ្ញាណក៏កើតឡើងហើយដល់ពេលសតិនៅក្នុងសង្វរៈនេះដូចថានៃគឺព្រះអង្គសម្ដែងមើលដូចយើងស្ដាប់ថាអស់កុសលត្រូវចម្រើនហើយអកុសលត្រូវលះចេញអានោះវាអត់មានបែងចែកអីឲ្យលំអិតដោយអារម្មណ៍ដែលប្រទៅនៅក្នុងសតិដែលជាសតិប្រធានណាខ្ញុំកាលណាសូមចូលរួមប៉ុណ្ណឹងហើយខ្វះខាតអីណាអង្គធម្មសាគឆាជាមូលណាកាលណាសូមចូលកណ្ដឹងតិចនៅក្នុងសេចក្ដីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយជាមួយសកទេវរាជហើយព្រះតកថាបញ្យលអន្ត្រីយសង្វរាមានន័យថាការបដិបត្តិបិទនៅអន្ត្រីរក្សានៅទ្វាណាបិទនៅអន្ត្រីរក្សានៅទ្វាដោយសេចក្តីថាប្រសិនបើភិក្ខុមើលរូបណាហើយសេចក្តីស្រឡាញ់កើតឡើងណាភិក្ខុមិនគប្បីមើលរូបនោះនឹងមិនថាមជួនឹមឬក៏ក្នុងមជួនឹមអីទេឲ្យតែរូបណាហើយមើលហើយសេចក្តីស្រឡាញ់កើតឡើងណាមិនត្រូវមើលរូបនោះតែបើសិនជាមើលរូបណាហើយត្រឡប់បាននៅប
បដិគោលសញ្ញាឬក៏អនិច្ចសញ្ញាត្រឡប់បានការសម្គាល់មិនទៀងនេះគឺឈ្មោះថាជារូបដែលគួរសែនឹងក្នុងអត្ថកថាសកបញ្ហាសូត្រមិនចាស់ហើយទាំងសំឡេងក្លិនរសផលតពៈធម្មរំដូចគ្នាអញ្ចឹងលោកគ្រូជាម្ចាស់លោកបានសាកសួរតើកម្រិតអារម្មណ៍នឹងប៉ុណ្ណាកម្រិតអារម្មណ៍តាមធម្មតាយើងចាំមកលក្ខណៈនៃសតិប្បដ្ឋានគឺលក្ខណៈរបស់អារម្មណ៍ដែលកំណត់សតិនឹងកំណត់នៅលក្ខណៈរបស់សភាវៈបច្ចតលក្ខណៈនឹងណាប៉ុន្តែដល់ទៅពេលក្នុងសេចក្តីបញ្យលរបស់ព្រះអត្តកថានេះលោកបានបញ្ជាក់ថាលោកបានបញ្ជាក់ពីកម្រិតនៃអារម្មណ៍នឹងបណ្ណាទេប៉ុន្តែបើមើលរូបណាហើយត្រឡប់កើតនៅសេចក្តីស្រឡាញ់រូបនឹងគឺមិនត្រូវមើលលោកប្រើពាក្យថាមិនគប្បីសម្លឹងមើលរូបនោះណាអញ្ចឹងអត់មានកំណត់ថាអារម្មណ៍នឹងជាបញ្ញត្តិឬក៏ជាបរមត្ថអីទេគឺថាមើលរូបណាហើយសេចក្តីស្រឡាញ់កើតឡើងមិនគប្បីមើលរូបនោះប៉ុន្តែបើរូបណាមើលទៅហើយត្រឡប់បាននៅបដិគោលសម្គាល់នៅជារបស់មិនស្អាតឬក៏ត្រឡប់បាននៅការសម្គាល់ថាមិនទៀងអញ្ចឹងរូបនឹងគួរសែពីព្រោះកុសលធម៌ចម្រើនអកុសលសាបសូន្យហើយទាំងសំឡេងក៏ដូចគ្នាណាស្ដាប់សំឡេងណាហើយសេចក្តីស្រឡាញ់នឹងកើតឡើងអញ្ចឹងគឺមិនត្រូវស្ដាប់តែសំឡេងណាដែលស្ដាប់ហើយគឺត្រឡប់បាននៅការសម្គាល់ថាមិនទៀងជាដើមនឹងសំឡេងនឹងឯងគឺគួរស្ដាប់ណាស់រហូតឲ្យកើតនៅសេចក្តីនឿយណាយណាហើយលោកបានបញ្ជាក់ថាដូចជាសំឡេងរបស់កុម្ភៈទាសីជាដើមណាស់អញ្ចឹងនៅក្នុងហ្នឹងកម្រិតអារម្មណ៍ត្រឹមប៉ុណ្ណាដូចមិនបានឃើញលោកបញ្ជាក់តែលោកមកបញ្ជាក់ត្រង់សេចក្តីស្រឡាញ់កើតឡើងព្រោះឃើញរូបណារូបហ្នឹងមិនគួរមើលហ្នឹងតែបើសិនជាត្រឡប់បាននៅភាពជាបដិគោលរូបហ្នឹងគឺគួរមើលហ្នឹងនៅក្នុងអត្ថកថាសកបញ្ហាសូត្រនៅត្រង់ដែលពាក្យអត្ថកថាបញ្យល់ពីឥន្ទ្រីសង្វរាយៈអញ្ចឹងលោកគ្រូខ្ញុំគ្រប់ជួយបាទអត់ទៅខ្ញុំណាតឡើងហ្នឹងតិចអឺដោយគុណចាស់អង្គចូលរៈធម្មោគុណចាស់លើកពីសិក្ដីនឹងដែលត្រង់ថាមិនកាន់យកនៅនិមិត្តនឹងអនុជាញ្ញៈនិមិត្តនឹងដោយអថៃនិមិត្តបរិស័កនិមិត្តអីចឹងហើយនឹងអនុជាញ្ញៈគឺថាឆែកមើលមុខមាត់ម្រាមដៃម្រាមជើងអីចឹងទៅទៀតតែដែលសំឡេងក៏ចឹងអានិមិត្តគឺសំឡេងស្រីសំឡេងប្រុសអីចឹងទៅហើយអនុជាញ្ញៈនឹងវាឆែកទៅល្អិតល្អិតក្នុងសំឡេងនឹងទៅទៀតទៅក្លិនរសអីក៏ទំនងដូចគ្នាហ្នឹងគឺមានសេចក្តីនៃពុទ្ធិកាព្រះអង្គដែរមិនកាន់យកនៅនិមិត្តនឹងអនុជាញ្ញៈហ្នឹងប៉ុន្តែគ្រាន់តែបន្ថែមសំណួរថាចុះបើកាន់យកនៅនិមិត្តនឹងអនុជាញ្ញៈនេះណាតើណាត្រូវតែខុសអញ្ចឹងទៅតែម្ដងឬបើសិនបើកម្មយកនិមិត្តអនុជាញ្ញៈដែលថាជាបរោះជាស្ត្រីអីចឹងប៉ុន្តែកុសលធម៌កើតឡើងនៅក្នុងបរោះស្ត្រីនឹងមិនកើតទៅជាអវិជ្ជានឹងតោមនោះអីចឹងទៅទេណា
នឹងឯងដូចថាមហោបហាអីចឹងទៅមើលទៅក៏ដឹងថានឹងត្រីអាំងអានឹងជ្រក់អានឹងសាច់គោសាច់ជ្រូកអីអីចឹងហ្នឹងឯងហើយរសជាតិវាយ៉ាងម៉េចយ៉ាងម៉េចអីចឹងទៅក្នុងការបរិភោគហ្នឹងប៉ុន្តែវាកុសលធម៌កើតឡើងនៅក្នុងការដែលកម្មយកនៅនិមិត្តនឹងអនុព្យញ្ញៈហ្នឹងហ្នឹងឯងហើយបើតាមលោកគ្រូធម្មាចារ្យអមរយាថាចេញឈ្មោះចឹងដើម្បីឲ្យពុទ្ធបរិស័ទស្ដាប់ទៅបានដឹងបានជើញមកចូលរួមហ្នឹងលើកបញ្ញមិញហ្នឹងទៅតាមក្នុងសកបញ្ហាសោតហ្នឹងគឺមិននិយាយពីកម្មយកនិមិត្តឬក៏មិនកម្មយកកាន់យកអនុព្យញ្ញៈឬមិនកាន់យកអីទេគឺថាសំខាន់ឃើញហើយឮហើយធំក្លិនដឹងរត់ដឹងផាត់ថាពាក់ហើយកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅហ្នឹងអាហ្នឹងគួរសែហ្នឹងឯងអាហ្នឹងគឺវាត្រូវយើងកំពុងពិនិត្យសេចក្តីត្រង់ដែលថាជាអន្តរយៈសង្វរៈសិលឬថាជាសតិណៈសិលនេះអាហ្នឹងយើងចង់បញ្ជាក់សេចក្តីហ្នឹងចឹងយើងអាចថាកម្មយកនៅនិមិត្តនឹងអនុព្យញ្ញៈនេះបាននៅក្នុងសេចក្តីហ្នឹងពីព្រោះយើងនិយាយនេះដើម្បីបញ្ជាក់ទៅលើអារម្មណ៍ឲ្យឃើញថាកម្រិតនៃអារម្មណ៍ហ្នឹងវាខុសគ្នាពីសតិប្បដ្ឋានព្រោះសតិប្បដ្ឋានមានអារម្មណ៍ដែលត្រូវរលឹកនិងកំណត់ទៅលើបច្ចតលក្ខណៈឬវិសេសលក្ខណៈហ្នឹងហើយនិយាយពីអារម្មណ៍នៃឥន្ទ្រិយសង្វរៈសិលហ្នឹងអញ្ចឹងគឺការដែលមិនកាន់យកនៅនិមិត្តនឹងអនុជិញ្ញៈហ្នឹងដើម្បីកុំឲ្យវាកើតអភិជានឹងតោមនោះឡើងហ្នឹងហើយព្រោះតែកាលណាកើតអភិជាតោមនោះហើយវាបែកធ្លាយឥន្ទ្រិយសង្វរៈហ្នឹងដូចថាប្រប៉ាទៅមកមិនបែកទេដូចថាគុណចាស់គង់ឆាន់មិនបានមើលទៅបណ្ឌបាទអង្គតីតីអីទេមើលតែក្នុងបាទខ្លួនឯងហ្នឹងប៉ុន្តែមើលទៅព្រោះថាឆ្ងាញ់បានចង្ហាន់ថ្ងៃហ្នឹងដូចថាហូបអីចឹងណាទៅគ្រឿងឲ្យត្រូវមាត់អីចឹងឆ្ងាញ់ក្រឹងតែមានចិត្តដែលជាអភិជាកើតឡើងលោភៈកើតឡើងប៉ុណ្ណឹងអានោះវាបែកធ្លាយក្នុងអេនត្រីហ្នឹងទៅហើយឬក៏ថាអត់ល្អមិនប៉និតអីចឹងទៅមនោះទៅក៏បែកធ្លាយអេនត្រីហ្នឹងទៅហើយអានឹងគឺនិយាយពីរឿងបែកធ្លាយអេនត្រីហ្នឹងដើម្បីឲ្យញាតិញោមក៏ចូលរួមបានស្ដាប់ផងថាបែកធ្លាយអេនត្រីហ្នឹងវាដោយអំណាចអភិជានឹងទៅមនោះនឹងឯងប៉ុន្តែអារម្មណ៍អញ្ចឹងគឺខ្ញុំណាចង់បានឲ្យច្បាស់លាស់ពីរឿងអារម្មណ៍នឹងទៅទៀតទោះជាប្រភេទនៃអារម្មណ៍នឹងដែលយើងកាន់យកមកនឹងជាបរមត្តឬជាបញ្ញត្តិអីក៏ដោយគឺសំខាន់ត្រង់ដែលថាកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅអានឹងទៅចូលនៅក្នុងគួរសែតនៅក្នុងអេនត្រីនឹងប៉ុណ្ណឹងអាចសម្រេចបានថាជាសតិថ្នាក់សិលនឹងហើយក៏អាចទៅក្នុងសតិថ្នាក់សតិប្បដ្ឋានផងក៏បានពីព្រោះរឿងដែលសកបញ្ហាសោតហ្នឹងมันចំពោះតែនៅក្នុងឥន្ទ្រិយសង្វរៈសិលហ្នឹងទេពីព្រោះការដែលសំដែងហ្នឹងគឺជាព្រមចរិយធម៌ប្រព្រឹត្តទៅរហូតដល់ទៅការសម្រេចលោកុត្តរៈហ្នឹងអញ្ចឹងគឺបន្តសេចក្តីទៀតចុះបាទហ្នឹងហើយ
សូមសេចក្តីអនុញ្ញាតចូលរួមក្នុងសេចក្តីនេះតកតងពីរឿងណាសតិប្រទៅក្នុងការសង្រួមទ្វាមានណាចក្ខុទ្វាជាដើមដែលជាណាទូសិលណាយើងសិក្សានៅក្នុងព្រះថាកថាធម្មបទដូចជាយមកវៈណាក្នុងរឿងចូលកាលមហាកាលឯងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងសុភានុបស្សង វិហរន្តង ឥន្ទ្រិយេសុ សុសង្វតង ភោជនមហិ ណា អមតញ្ញង កុសីតង ហីនវិរិយង តង វេណបសហតី មេណបសហតី មេរោ ណា វិតោ វិតោ ណា ណា រុក្ខង វតពលង នឹងយើងមើលក្នុងសេចក្តីតេតងពីណាក្នុងការដែលបានណាឃើញនៅអរ៉ុបហ្នឹងថាស្អាតជាប្រក្រតីណាស្អាតជាប្រក្រតីហើយមិនសង្រួមក្នុងឥន្ទ្រីទាំងឡាយហ្នឹងមានចក្ខុឥន្ទ្រីជាដើមចំណែកគាថាបន្ទាប់មកក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងផ្ទុយអំពីនោះអញ្ចឹងតេតងអំពីណាតួណាសតិដែលប្រព្រឹត្តទៅដោយការណាសង្រួមរក្សាទ្វាដែលជាតួសិលហ្នឹងណាក្នុងការដែលលោកឃើញនៅរូបបារម្ភជាដើមហ្នឹងនិមិត្តឬក៏អនុភិញ្ញជាអ្នកដូចតែបានស្ដាប់មកហើយទោះបីថាអារម្មណ៍ហ្នឹងជាបរមត្តឬក៏ជាបញ្ញត្តក៏ដោយដោយលោកឃើញសក់រោមកញ្ចក់ថ្មិញស្បែកជាដើមហ្នឹងហើយហើយស្រាប់តែអភិជានឹងកើតឡើងណាហ្នឹងគឺតែជាការបែកធ្លាយទៅណាសតិផ្នែកសិលហ្នឹងវាអត់មានគំតែនៅពេលណាដែលលោកឃើញសក់ណាជាដើមហ្នឹងហើយអភិជានឹងមិនកើតឡើងទេណាព្រោះជាអ្នកបានសង្រួមនៅណាឥន្ទ្រីហ្នឹងនៅក្នុងគាថាបន្ទាប់ហ្នឹងឬក៏យើងសិក្សាទៅនៅក្នុងសុព្រហ្មទេវបុត្រអីដែលព្រះអង្គទ្រង់ប្រកាសសម្ដែងដោយនេញត្រៈពោឈៀងគតបសានេញត្រៈឥន្ទ្រិយសង្វរាណានេញត្រៈសัพពនិសក្កាសោធឹងបសាមិបាណេណងអញ្ចឹងក្នុងបទដោយការដែលព្រះអង្គទ្រង់ពិចារណាឃើញនៅសេរីសួស្តីរបស់មិនឃើញសេរីសួស្តីរបស់សត្វទាំងឡាយហ្នឹងក្នុងហ្នឹងក៏មានចំណែកនៃការដែលសង្រួមនៅក្នុងឥន្ទ្រីហ្នឹងផងដែរនេញត្រៈឥន្ទ្រិយសង្វរៈហ្នឹងអញ្ចឹងគឺនៅពេលដែលឃើញរោគមានសក់ជាដើមនៅក្នុងព្រះថាកថាធម្មបទនៃយមកវៈហ្នឹងក៏លោកពន្យល់ទាក់ទងពីការដែលមិនសង្រួមក្នុងឥន្ទ្រីហ្នឹងដែរហ្នឹងហើយដល់អញ្ចឹងទៅអភិជានឹងកើតឡើងវាអត់មានសតិអីដូច្នេះត្រូវណាបែកធ្លាយឲ្យសតិផ្នែកសិលនឹងវាអត់កើតឡើងគំតែដល់ទៅពេលឃើញហើយមិនកាន់យកនៅនិមិត្តនឹងអនុភិញ្ញជាអ្នកគឺអភិជានឹងមិនកើតឡើងណានេះឈ្មោះថាជាអ្នកដែលមានសតិគ្រប់គ្រងរក្សានៅណាឥន្ទ្រីប្រព្រឹត្តទៅជាតួសិលនេះគ្រាន់តែចូលរួមក្នុងសេចក្តីនឹងខ្លះខ្លះប៉ុណ្្នឹងទេហើយខ្វះខាតអីអង្គធម្មសង្កឆាបំពេញមិនថែមហើយពីរោះឃើញនៅក្នុងណាពគាថាដែលព្រះអង្គប្រົບចំពោះច
ូលកាមហាកាលហ្នឹងអធកថាបញ្យលពីរោះតកតងពីរឿងការដែលមិនសង្រួមក្នុងឥន្ទ្រីយ៍អីហ្នឹងណាសូមអនុមោទនីសូមមកស្ការពួកជុំបីនៃប្រតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមមកស្ការពួកបងគ្រូជួលអរិយធម្មោធ្វើសេចក្តីគោរពរាប់អានពួកបងគ្រូគ្រប់ព្រះអង្គណាចរន្តពូលគ្រូធម្មចារ្យគ្រប់រូបមានលោកគ្រូធម្មចារ្យអមរិយាគ្រូធម្មចារ្យចំចំណិតគ្រូធម្មចារ្យឲ្យចម្រើនចរន្តពូលញាតិញោមធម្មចារ្យលំធានបងចូលរួមតបឋានបងណាញោមបាសកសោមរតនៈបងជើញមកទេបងអនពូញាតិញោមពុទ្ធបរិស័ទបងហើយតកតួនឹងការសម្រួមនៅក្នុងសង្វរៈទាំង5ដែលយើងបានសិក្សាមួយលោកគ្រូតកតួនឹងសតិធនៈសិលក៏គឺមានបាតុបោកសង្វរៈសិលបរិសុទ្ធដោយសទ្ធាហើយនឹងឥន្ទ្រិយសង្វរៈសិលបរិសុទ្ធដោយសតិនឹងបច្ចយៈសន្និសិទ្ធសិលបរិសុទ្ធដោយបញ្ញាហើយនឹងអាជីវៈប្រិសុទ្ធសិលបរិសុទ្ធដោយសេចក្តីព្យាយាមដែលមួយទៀតគឺដូចជានៅក្នុងបាតុបោកសង្វរៈសិលអញ្ចឹងគឺថាបរិសុទ្ធយ៉ាងទៀតដែលលោកចែកហ្នឹងគឺបរិសុទ្ធដោយទេសនាសទ្ធិថាក្នុងបាតុបោកសង្វរៈសិលហ្នឹងគឺបរិសុទ្ធដោយការសំដែងអញ្ចឹងទៅការដែលត្រូវបាត់អីហ្នឹងក៏ត្រូវជម្រះនៅបាត់នោះដោយជាទេសនាគិមនីឬក៏ពុទ្ធានគិមនីទៅតាមបាត់ស្រាលបាត់ធ្ងន់ហ្នឹងគឺដោយទេសនាសទ្ធិអញ្ចឹងទៅប៉ុន្តែនៅក្នុងឥន្ទ្រិយសង្វរៈសិលគឺបរិសុទ្ធក្នុងការសម្រួលមន្ត្រីនឹងគឺដោះស្រាយសតិហ្នឹងឯងព្រោះខ្វះសតិហើយគឺមិនអាចប្រព្រឹត្តទៅឲ្យលោកគ្រូបានលើកឡើងអំពីសតិក្នុងថ្នាក់សិលហ្នឹងតែវាផ្លែកអំពីសតិថ្នាក់សតិប្រធានហ្នឹងដូចម្ដេចដែលញាតិញោមក៏មានសិលដែរបងគឺរក្សានៅបោសុទ្ធសិលសតិថ្នាក់សិលហ្នឹងគឺខុសផ្លែកអំពីសតិថ្នាក់សតិប្បដ្ឋានឬក៏ពីព្រោះក្នុងឥន្ទ្រិយសង្វរៈសិលនឹងគឺប្រព្រឹត្តទៅក្នុងការសម្រួលមន្ត្រីដូចជាបានលើកឡើងហើយគឺថាបើសិនជាអកុសលធម៌នឹងកើតឡើងនៅក្នុងជីវ័នគឺជាពនវិធ័យនឹងគឺឥន្ទ្រីបែកធ្លាយគឺដោយក្នុងមនោធារវិធ័យនឹងដែលកាត់ក្តីថាបែកធ្លាយឥន្ទ្រីនឹងគឺត្រង់ដែលថាអកុសលធម៌កើតឡើងដូចជាការដែលដាច់ឈានអីហ្នឹងណានៅពេលដែលឃើញរូបឬសំឡេងទៅដូចជាព្រះបរមពុទ្ធសាស្ត្រអីហ្នឹងគឺជាប់ជំពាក់ជាមួយមហេសីប្រជាហ្នឹងគឺបែកធ្លាយឥន្ទ្រីក៏កាមរាគៈកើតឡើងអញ្ចឹងអកុសលហ្នឹងក៏កើតឡើងឈានហ្នឹងក៏សាបសូន្យទៅអាហ្នឹងគឺឈ្មោះថាឥន្ទ្រីហ្នឹងគឺបែកធ្លាយហ្នឹងគឺត្រង់ថាមានអកុសលធម៌ហ្នឹងកើតឡើងហើយសតិធ្នាក់ឥន្ទ្រិយសង្វរៈសិលហ្នឹងគឺវាតេតួងនឹងបញ្ញត្តិគឺថាការកាន់យកនៅបញ្ញត្តិដូចជាការដែល
ប្រើប្រាស់សម្ពត់ចីវរឲ្យសម្រាប់វិខុសង្ឃហ្នឹងចង្ហាន់បិណ្ឌបាតព្រឹកទៅថាមានបញ្ញត្តិជាអារម្មណ៍ចឹងទៅហ្នឹងគឺក្នុងសតិថ្នាក់សិលណាហើយដល់ពេលក្នុងសតិប្បដ្ឋានគឺមានបរមត្ថតែម្យ៉ាងគឺมันមានបញ្ញត្តិទេក្នុងសតិប្បដ្ឋានហ្នឹងគឺថាមានតែសភាវៈលក្ខណៈដែលជាបរមត្ថធម៌តែម្យ៉ាងអាហ្នឹងគឺដែលសេចក្តីក្នុងសតិថ្នាក់សតិប្បដ្ឋានហើយនិងសតិថ្នាក់សិលហ្នឹងគឺវាត្រង់ថាមានបញ្ញត្តិកាន់យកនៅដូចជាជីវិតប្រក្រតីរបស់ភិក្ខុសង្ឃហ្នឹងលោកមានប្រក្រតីបិណ្ឌបាតមានប្រក្រតីក្រងជីវរឬក៏ធ្វើកិច្ចវត្តអីហ្នឹងគឺសតែប្រព្រឹត្តទៅជាថ្នាក់សិលគេថាដោយការបដិបត្តិក្នុងព្រះវិន័យប៉ុន្តែគឺសតិនោះគឺជាបញ្ញត្តិពីព្រោះមិនបានថ្នាក់រហូតដល់ថាសតិប្បដ្ឋានទេដែលបាត់នៅសត្វបុគ្គលដែលមាននៅតែបរមត្ថធម៌តែម្យ៉ាងគឺសតិប្បដ្ឋានគឺមិនមានបញ្ញត្តិជាអារម្មណ៍ដូចជាសតិប្រក្រតីដែលមានការសម្រូបនៅអន្ទ្រីទៅបីតែឃើញរូបឬសំឡេងហ្នឹងគឺថាដែលយើងឃើញស្រីប្រុសទៅបីមានបញ្ញត្តិឬក៏បរមត្ថក៏ដោយសំខាន់គឺថាមិនកើតនៅរាគៈដែលជាអកុសលធ្វើឲ្យបែកធ្លាយនៅឥន្ទ្រីណាគឺកើតនៅពេលដែលឥន្ទ្រីនឹងគឺថាវាបែកធ្លាយគឺត្រង់ថាក្នុងជីវ័នឯងមโนធ្វើរវិថីដែលក្នុងជាវណ្ណវិថីហ្នឹងគឺកើតអកុសលចិត្តឲ្យគឺបែកធ្លាយហើយអញ្ចឹងសំខាន់គឺថាការសម្រុំឥន្ទ្រីហ្នឹងគឺទោះបីថាមានបញ្ញត្តិក្តីដែលមានបរមត្ថក្តីនេះគឺសំខាន់គឺដើម្បីរៀបរៀងមិនឲ្យអកុសលធម៌ហ្នឹងគឺប្រព្រឹត្តទៅដូចជាលោកគ្រូធម្មចារ្យអមរយាបានលើកឡើងទាក់ទងនឹងការដែលសែបនៅអារម្មណ៍ណាហើយគឺថាបើវាចម្រើននៅអកុសលធម៌យើងមិនគូសែបទេនៅក្នុងសកបញ្ហាសូត្រដែលព្រះអង្គសម្ដែងហ្នឹងហើយបើសែបអារម្មណ៍ណាដែលប្រព្រឹត្តទៅដើម្បីចម្រើនកុសលធម៌អានឹងយើងក៏បីសែបក៏បីចម្រើនក៏បីធ្វើឲ្យច្រើនរឿយរឿយនឹងចង់បញ្ជាក់ថាសតិធ្នាក់សង្វរៈហ្នឹងគឺត្រង់ដែលមានបញ្ញត្តិហ្នឹងគឺជាអារម្មណ៍ហើយដល់ពេលបរមត្ថក្នុងសតិប្បដ្ឋានគឺមានបរមត្ថតែម្យ៉ាងអត់មានបញ្ញត្តិអីទេក្នុងបរមត្ថក្នុងសតិប្បដ្ឋានហ្នឹងគឺមានបរមត្ថតែម្យ៉ាងគឺទើបចូលដល់បច្ចត្តលក្ខណៈដូចជាចម្រើននៅកាយានុបស្សនាតិប្បដ្ឋានដែរហ្នឹងគឺថាដោយសភាវៈដែលមានបរមត្ថតែម្យ៉ាងណាគឺมันមានតេតួងនឹងការកាន់យកនៅតច្ចបញ្ញកកម្មដ្ឋានណាហ្នឹងគឺសក់ថ្មិញស្បែកហ្នឹងគឺជាសម្បត្តិជាអារម្មណ៍បញ្ញត្តិចឹងទៅហ្នឹងគឺដល់ពេលតបឋានគឺមានតែបរមត្ថតែម្យ៉ាងហ្នឹងគឺចូលរួមសេចក្តីហ្នឹងបាទណាសុំកាណែចូលរួមក្នុងសេចក្តីនឹងបន្តិចទៀតនឹកធ្លាប់បានពិចារណាក្នុងសេចក្តីនឹងផងដែរនឹកតាកតងនឹកថាហេតុអីបានឥន្ទ្រិយសង្វរៈនឹងចាត់មកក្នុងចំណែកនៃសិលណាព្រោះប្រព្រឹត្តទៅដើម្បីវីជានៅអកុសលធម៌ដែលវាកើតឡើងព្រោះអាស្រ័យ
ការដែលមិនបានសង្រួមនឹងហើយកាលណាបើមិនបានសង្រួមអញ្ចឹងវាធ្វើឲ្យបែកធ្លីនៅបាតិមោទៀតក៏មានដែរហ្នឹងហើយតួយ៉ាងដូចថាការដែលយើងឃើញអញ្ចឹងមើលឆ្ងាយអញ្ចឹងបើថាស្មារតីកើតឡើងវាសង្រួមមិនឲ្យមើលឆ្ងាយហ៊ានតែមើលទៅវាធ្វើឲ្យអាការមិនសង្រួមនេះវាជាបច្ច័យធ្វើឲ្យបានតែមកសង្វរៈសិលនោះវាតកតងនឹងអន្តរគិរេហ្នឹងមើលឆ្ងាយវាអត់គួរអញ្ចឹងវាធ្វើឲ្យបានតែមកសង្វរៈសិលហ្នឹងបែកធ្លីព្រោះការដែលមិនបានសង្រួមនឹងណាដោយលោកគ្រូលើកឡើងមកតកតងនឹងចង្ហាន់អញ្ចឹងមិនបានសង្រួមក្នុងរវាងនឹងវាអាចទៅមើលបាតភិក្ខុដតីហ្នឹងវាជាហេតុនៃការដែលមិនបានសង្រួមនឹងឯងក្នុងរឿងរសនៃអាហារហ្នឹងវាអាចធ្វើឲ្យជាបច្ច័យបែកធ្លាយនៅបាតិមោកសង្វរៈសិលហ្នឹងកើតឡើងហ្នឹងអញ្ចឹងបានចំណែកនៃឥន្ទ្រិយសង្វរៈសិលហ្នឹងដែលចាត់ថាជាសិលដែលប្រតិទៅដើម្បីវីប្រុសសភាពនៃអកុសលដែលវាកើតឡើងហ្នឹងហើយតែក្នុងនេះគឺតាកតងដូចច្រើនជាមួយនឹងអ្នកបួសណាដោយយើងនិយាយក្នុងសកបញ្ហាសោតឲ្យតែមើលឲ្យកើតកុសលអញ្ចឹងណាណាតែបើមើលឆ្ងាយឲ្យកើតកុសលប៉ុន្តែវិន័យវាអត់បានទេហ្នឹងហើយហ្នឹងក្នុងវិន័យគិតមកដល់ក្នុងចំណែកនៃព្រះវិន័យនឹងមួយទៀតហ្នឹងគឺថាឥន្ទ្រិយសង្វរៈសិលឬក៏សតិសង្វរៈសិលដែលក្នុងចំណែកមួយក្នុងនេះភាពជាអ្នកបួសជាមួយនឹងបព្វជិតអញ្ចឹងវាត្រូវគិតគូរក្នុងបាតិមោកសង្វរៈសិលនឹងមួយទៀតសូម្បីតែការមើលនឹងឯងវាគូសែមែនប៉ុន្តែវាមកក្នុងព្រះវិន័យនឹងវាអត់បានត្រឹមត្រូវនឹងណានេះចូលរួមក្នុងសេចក្តីតេតោនឹងណាអន្តរយសង្វរៈសិលណាសូមអនុមោទនីអញ្ចឹងណាគុណចាស់ជាដើមអង្គធម្មសាឆាយើងជួយបំពេកសេចក្តីត្រង់ពុទ្ធិកាដែលព្រះអង្គសំដែងនៅក្នុងឥន្ទ្រិយសង្វរៈសិលហ្នឹងគឺមិនកាន់យកនៅនិមិត្តនិងអនុភិញ្ញនៈហ្នឹងយើងបំពេកសេចក្តីហ្នឹងទៅទៀតថាយ៉ាងម៉េចដូចថាធម្មតាយើងតែងតែមានសេចក្តីសម្គាល់ថាញាតញោមអីអីចឹងទៅត្រូវប្រស័យទំនាក់ទំនងអីហ្នឹងហើយដូចថាក្នុងបបាតិមោកអីហ្នឹងក៏ត្រូវតែដឹងថានេះស្រីនេះប្រុសអីចឹងប៉ុន្តែបើមិនដឹងស្រីប្រុសធ្វើម៉េចប្រតិបត្តិក្នុងវិន័យទៅកើតហើយចាប់បើសង្រួមអន្ត្រីអត់កាន់យកនិមិត្តបរស្ស្ត្រីនឹងទេតើក្នុងសេចក្តីហ្នឹងគឺត្រូវចែកគ្នាជាវិរៈទៅយ៉ាងម៉េចបើកាន់យកនៅនិមិត្តនឹងអនុភិញ្ញនៈហ្នឹងដោយអត់ដោយសេចក្តីថាវាចាំបាច់ត្រូវទៅជាអកុសលហ្នឹងយ៉ាងម៉េចកាន់យកនិមិត្តថាជាស្ត្រីអថៃនិមិត្តបរិស័កនិមិត្តអីអីអញ្ចឹងការកាន់យកនិមិត្តហ្នឹងវាត្រូវទៅកើតអកុសលឬក៏ថាក្នុងអត្ថសេចក្តីដែលព្រះអង្គសំដែងហ្នឹងគឺមិនកាន់យកនិមិត្តនិងអនុភិញ្ញនៈហ្នឹងគុណចាស់និមន្តជួយសេចក្តីហ្នឹងដើម្បីឲ្យយើងបានដឹងថាការដែលកាន់យកនិមិត្តនិងអនុភិញ្ញនៈហ្នឹងសត្វទៅជាអកុសលកើតអវិជ្ជាតោមនស្សទៅអញ្ចឹងឬ
បានជានៅក្នុងហ្នឹងព្រះអង្គសំដែងពីរឿងការសង្រួមហ្នឹងមិនកាន់យកនិមិត្តនិងអនុព្យញ្ជនៈហ្នឹងគណៈគណៈសំក្តីអរញ្ញាពីគុណចាស់នៅក្នុងប្រសូតហ្នឹងខ្ញុំគណៈធ្លាប់អានត្រូវដែរប៉ុន្តែឃើញទៅខ្លាចខ្វះព្យញ្ជនៈយ៉ាងណាសូមលោកគ្រូជួយនៅក្នុងសេចក្តីហ្នឹងតាមចាំមកឲ្យយូរដែរហើយគឺនិមិត្តនិងអនុព្យញ្ជនៈណាលោកប្រើការដែលកាន់យកទៅហើយអបិជានិងទោមនស្សកើតឡើងក៏បីបដិបត្តិសង្រួមអញ្ចឹងណាហ្នឹងមានន័យថានិមិត្តនិងអនុព្យញ្ជនៈណាការដែលកាន់យកហើយអបិជានិងទោមនស្សកើតឡើងអញ្ចឹងបើសិនជានិមិត្តនិងអនុព្យញ្ជនៈណាអបិជានិងមិនទោមនស្សមិនកើតឡើងទេវាត្រូវមកត្រូវជាមួយនឹងឯសកបញ្ហាសោតនេះលោកគ្រូនឹងបើកុសលចម្រើនអានឹងកាន់យកបាននឹងនៅក្នុងន័យហ្នឹងប៉ុណ្្នឹងលោកគ្រូណាអញ្ចឹងនៅក្នុងហ្នឹងតាមដែលខ្ញុំបកណាចាំមកនិមិត្តនឹងអនុព្យញ្ជនៈជាអ្នកណាដែលកាន់យកហើយអបិជានឹងទោមនស្សកើតឡើងភិក្ខុក៏បីប្រតិបត្តិដើម្បីសង្រួមនៅក្នុងនិមិត្តនឹងអនុព្យញ្ជនៈជាអ្នកហ្នឹងហើយសង្រួមនេះមានន័យថាបើតាមសកបញ្ហាសោតហ្នឹងមិនគប្បីសម្លឹងមើលនៅនិមិត្តនឹងអនុព្យញ្ជនៈជាអ្នកហ្នឹងដូចជាមិញខ្ញុំបាននឹកឃើញព្រះអង្គគ្រូរតនាមកដូចជានៅក្នុងរស់ថាចុះនៅពេលដែលប្រសងលោកកំពុងតែឆាន់ហ្នឹងមានរស់តើគប្បីសង្រួមក្នុងរស់ហ្នឹងដូចម្តេចទៅឈ្មោះថាសង្រួមបាននៅក្នុងព្រះអត្ថកថាលោកពន្យល់ពីសាមណេរដែលជាក្មួយព្រះសេវកៈនៅលោកទទួលទានអាហារនឹងហើយសម្រាប់អរហន្តនោះអញ្ចឹងរស់នឹងឯងដែលឈ្មោះថាគួសែបហើយរស់ណាដែលបរិភោគហើយតណ្ហាកើតឡើងគឺរស់នឹងឯងមិនគួសែបទេហើយរស់ណាដែលបរិភោគត្រឡប់បាននៅបដិកូលអញ្ចឹងរស់នឹងឯងដែលគួសែបហើយរស់ណាដែលបរិភោគហើយតណ្ហាកើតឡើងរស់នឹងមិនគួសែបនឹងគ្រាន់តែចូលទៅកន្លែងគុណចាស់បន្តិចហើយចំណុចលោកគ្រូជាម្ចាស់បានលើកមកហ្នឹងតាមដែលខ្ញុំកណាចាំហ្នឹងគឺនិមិត្តនៅអនុព្យញ្ជនៈជាអ្នកណាការដែលកាន់យកហើយអបិជានឹងទោមនស្សកើតឡើងគប្បីបដិបត្តិសង្រួមក្នុងនិមិត្តនៅអនុព្យញ្ជនៈជាអ្នកនោះប៉ុន្តែបើសិនជាកុសលធម៌ចម្រើនអាហ្នឹងក៏ចូលមកត្រូវគ្នាជាមួយនឹងដែលព្រះអង្គសម្ដែងក្នុងសកបញ្ហាសោតនេះអញ្ចឹងសេចក្តីហ្នឹងយ៉ាងណាសូមលោកគ្រូជួយស្ដាប់សេចក្តីដែលលោកគ្រូបានលើកឡើងមកហ្នឹងក្នុងន័យដែលថាហេតុអីមិនឲ្យកាន់យកហ្នឹងហើយកាលណាបើកាន់យកនៅនិមិត្តនិងអនុព្យញ្ជនៈទៅកិលេសរមែងកើតឡើងអញ្ចឹងបានមិនឲ្យកាន់យកណាហើយបើសិននៅក្នុងន័យដែលថាដូចជាប្រកដីញាតិញោមពុទ្ធបរិស័ទប្រគេនចង្ហាន់អីធម្មតាហើយកិលេសនឹងមិនកើតឡើងណាមិនកើតឡើងបើមិនសិនជាកិលេសនឹងកើតឡើងនឹងឈ្មោះថាកាន់មិនគួរកាន់យកនៅនិមិត្តនឹងទេណាតាមន័យដែលគ្រូប្រជាបានលើកឡើងនឹងចឹងបានសរុបសេចក្តីមកក្នុងន័យដែលថាតែព្រះមានពភាព្រះអង្គទ្រង់ត្រាស់សម្ដែងថាមិនឲ្យកាន់យកនៅនិមិត្តនិងអនុព្យញ្ជនៈណាសូម្បីល្អក៏ដោយមិនល្អក៏ដោយតែអកុសលនឹងឯងកើតឡើងឈ្មោះថាមិនគួរកាន់យកនៅនិមិត្តនឹងទេ
នឹងឯងប្រព្រឹត្តទៅជាឥន្ទ្រិយសង្វរៈសិលព្រោះបានវីចាមិនឲ្យកិលេសនឹងឯងកើតឡើងព្រោះអាស្រ័យការដែលបានកាន់យកនៅនិមិត្តនិងអនុភជញ្ញៈនោះចូលរួមនឹងណាអរគុណតើណាហើយនឹងបានតាមដានតទៅទៀតដើម្បីបានច្បាស់លាស់ទៅក្នុងព្រះចរិយាធម៌ហ្នឹងហើយដូចជានៅក្នុងមហាបរិនិព្វានសូត្រហ្នឹងដែលព្រះអនន្តទូសួរពីការប្រតិបត្តិហ្នឹងចំពោះទេចំពោះស្ត្រីទេហ្នឹងថាកុំឲ្យមើលហើយចេះបើបានជាមើលកុំឲ្យនិយាយជាមួយហើយចេះបើបាននិយាយជាមួយចូលមកដល់ខាងក្រោយមួយទៀតនេះសង្រូមទេណាណាហ្នឹងចូលក្នុងអន្ទ្រិយសង្វរៈហ្នឹងណាតំណងគេអញ្ចឹងគណៈសង្រូមហ្នឹងបានន័យថាកុំឲ្យកើតអកុសលព្រោះបានជាត្រូវនិយាយជាមួយហើយហ្នឹងគឺត្រូវសង្រូមហ្នឹងឯងហ្នឹងអញ្ចឹងគឺឃើញថាប្រិតប្រៀនមកចត់ទៅតែមែនទេហ្នឹងឯងមើលដល់ដល់ឆ្នាក់ថាកុំឲ្យមើលណាមកឲ្យមើលដឹងថាជាស្ត្រីកុំឲ្យមើលទៀតណាថាជាមើលហើយកុំឲ្យនិយាយជាមួយហ្នឹងឯងនិយាយជាមួយទៅវាទំនាក់ទំនងកិលេសហ្នឹងឯងរឿងសង្វរៈហ្នឹងបានតែថាបិទកិលេសហ្នឹងកុំឲ្យវាហូរចូលមកក្នុងចិត្តសន្តានដូចជាបបាតិមោកហ្នឹងសំខាន់ក្នុងការគ្រប់គ្រងការប្រព្រឹត្តដោយកាយដោយវាចាហើយដល់មកអន្ទ្រិយសង្វរៈនេះសំខាន់ក្នុងរឿងការទទួលដំណឹងទៅតាមទ្វារទាំង6ហ្នឹងគឺកុំឲ្យវាមានអកុសលហ្នឹងចូលមកក្នុងចិត្តសន្តានដោយថាទឹកស្ទឹងទន្លេអីចឹងកុំឲ្យវាមានអាទឹកលូសំអុយហ្នឹងវាចូលមកថែមទៅទៀតវាចូលហើយពីមុនមកហ្នឹងវាដេកត្រាំវាសំងំអីសពគ្រប់ហើយប៉ុន្តែនឹងសម្អាតនឹងធ្វើជាចម្រោះអីឲ្យស្អាតទៅទៀតគ្រាន់តែថាកុំឲ្យវាថែមមកទៀតអញ្ចឹងគឺទំនាក់ទំនងទៅនឹងការទទួលដំណឹងតាមទ្វារទាំង6ហ្នឹងគឺកុំឲ្យការដែលបានដំណឹងនឹងមកទៅវាបន្ថែមអាសភាពសៅម៉ងស្មោកគ្រោកហ្នឹងគឺក្នុងសេចក្តីដែលយើងយល់ពីសេចក្តីបរិសុទ្ធហ្នឹងគឺសង្វរៈហ្នឹងគឺបិទហាមឃាត់នៅអកុសលនឹងឯងដោយគុណចាស់រតនាប្រកាសអំពីជីវ័នហ្នឹងវាត្រូវក្នុងជីវ័នតាមទ្វារទាំង6ហ្នឹងវាត្រូវតែសិលត្រូវតែសតិត្រូវតែញាណៈត្រូវតែខន្តិវិរិយៈហ្នឹងគឺថាជាការបិទនៅក្នុងទ្វារទាំង8ហ្នឹងដោយការសង្រួមគឺជីវ័នប្រព្រឹត្តទៅតាមទ្វារ6ព្រោះទ្វារ8វាថែមទ្វារកាយវិញ្ញាតវិច័យវិញ្ញាតនឹងទៅទៀតគណៈហើយបន្តមកក្នុងរឿងការបរិភោគប្រើប្រាស់អីហ្នឹងទំនាក់ទំនងទៅនឹងបច្ច័យ4ហ្នឹងក៏នៅក្នុងកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅនឹងឯងដែលគួរនៅក្នុងការបរិភោគប្រើប្រាស់ការសេពគប់ជាមួយនឹងវត្ថុសម្ភារៈអីទាំងអស់ហ្នឹងនៅក្នុងការដិនប្រមាណអីទាំងអស់ហ្នឹងហើយនឹងទៅដល់បច្ចយៈសន្និសិទ្ធសិលអីហ្នឹងគឺថាក្នុង
ក្នុងសិលទាំង4ហ្នឹងគឺសិតតែណាមានគុណត្រង់ដែលហាមឃាត់បាបអកុសលហ្នឹងកុំឲ្យវាហូរស្រោចចូលមកនៅក្នុងចិត្តសន្តានហ្នឹងឯងចឹងហ្នឹងគឺយើងសរុបសេចក្តីពីតម្លៃនៃចតុប្បរិសុទ្ធសិលដែលគូដល់ការគោរពរបស់មនុស្សទេវតាព្រះឥន្ទ្រព្រំទាំងឡាយហ្នឹងដល់ក្រៃលែងហ្នឹងគឺចតុប្បរិសុទ្ធសិលរបស់បព្វជិតហ្នឹងហើយចឹងជាទីជ្រះថ្លាដល់មនុស្សនិងទេវតាហ្នឹងហើយមានបញ្ហាខ្ញុំណាសំពេលតិចណាតិចក្នុងសភើជនុយសតិភិ24ហ្នឹងគុណចាស់អង្គព្រះនាមបរមធម្មោបរមធម្មោគុណចាស់ឧក្សាសួរក្នុងសេចក្តីដែលថាអ្វីៗឲ្យតែជាអារម្មណ៍នៃលោភៈសតិជាគ្រឿងលេងគ្រឿងញៀនគ្រឿងសវឹងគុណចាស់ថាអត់ត្រូវយល់កណាម៉ោងទីលោភៈហ្នឹងវាជាការលេងលោភៈហ្នឹងវាជាការញៀនវាជាការសវណ្ណហ្នឹងឯងអញ្ចឹងអារម្មណ៍របស់លោភៈហ្នឹងវាទៅជាគ្រឿងលេងគ្រឿងញៀនគ្រឿងសវណ្ណណាគណៈឲ្យតែលោភៈហ្នឹងសែតរឿយរឿយអញ្ចឹងទៅវាញៀនណាញៀនជាមួយគ្នានឹងអារម្មណ៍ហ្នឹងអត់ទៅម្បានដល់ទៅអត់ទៅវាកើតទៅជាអបសពទៅជាទុក្ខទោមនស្សទៅនឹងឯងអញ្ចឹងគឺថាយើងដឹងពាក្យញៀនឆ្នាំអីអីអញ្ចឹងទៅអត់បានខ្សែគ្រឿងញៀននឹងទៅវារសេះរសោះរស័ព្ទរសាលអីអីអញ្ចឹងទៅអញ្ចឹងវាត្រូវទៀមទេរកាខ្សែគ្រឿងញៀននឹងលួចប្រាក់ម៉ែឪឬក៏ធ្វើអ្វីអ្វីកំឆ្កួងសັບគ្រប់អញ្ចឹងទៅយ៉ាងណាមិញគឺថាលោភៈទូទៅនេះគឺដែលជាប់ជំពាក់ជាមួយនឹងអារម្មណ៍ក្នុងលោកនឹងគឺសិតតែញៀនជាមួយនឹងអារម្មណ៍ទាំងអស់នឹងឯងចឹងជាបាភិលេបណាំងព្រូមីបងសំដែងក្នុងបរាយណវៈហ្នឹងអានឹងឯងគឺមិនងាយលះមិនងាយបេះមិនងាយផ្ដាច់ទេតលតែប្រឹងប្រែងមែនទេនឹងឯងដូចនៅក្នុងចតុប្បរិសុទ្ធសិលអីអីហ្នឹងពីនឹងទៅហ្នឹងហើយទី2តើមើលយ៉ាងណាឲ្យឃើញត្រឹមតែជារូបារម្មណ៍ហ្នឹងគឺសតិប្រឋាននឹងហើយចឹងពីព្រោះចក្ខុវិញ្ញាណហ្នឹងវាឃើញតែរូបារម្មណ៍ហ្នឹងស្រេចទៅហើយវាគ្រាន់តែថាកាលណាបើអត់មានសតិរលឹកចំពោះអារម្មណ៍នៃចក្ខុវិញ្ញាណទេវាត្រូវមโนទ្វារវិថីកើតបន្តកាន់យកនៅអ្វីដែលមិនបានមើលឃើញហ្នឹងហ្នឹងឯងទៅជាសម្គាល់ថាយើងមើលឃើញបុគ្គលនេះបុគ្គលនោះអុយចេះដើរចុះអីចឹងទៅនឹងគឺវាអាចកើតទៅជាអភិជានឹងតោមនោនឹងទៅតាមនឹងដូច្នេះចូលមកដល់សតិណសតិប្រឋាននឹងគឺរលឹកចំពោះរូបារម្មណ៍ទៅណាគឺក្នុងបណ្ដារូប28នឹងតាមពិតស្រាច់ទៅហើយវាមានតែរូបមួយទេដែលមកប៉ះនឹងភ្នែកនឹងហើយឲ្យឃើញទៅតាមសេចក្តីពិតនឹងហើយឃើញត្រឹមតែរូបនឹងគឺវាអត់មានរូប27ទៀតទេហើយក៏វាអត់មានចិត្តចេតសិកអីអញ្ចឹងវាមិនអាចរូបហ្នឹងជាមនុស្សជាសត្វអីទៅទេហ្នឹងដែលជាអវាទរបស់ព្រះអរហន្តសាមណេរមួយអង្គដែលប្រទានចំពោះព្រះតច្ឆបោតលៈនោះហ្នឹងគឺបិទទ្វារភ្នែកជាចមោណ្ឌាតកាយគឺបានដល់ការដែលមានសតិប្រព្រឹត្តទៅទៅតាមទ្វារហ្នឹងហើយកាលណាបើវាអត់មានជាអត្តាទូខ្លួនសត្វបុគ្គលទៅតាមទ្វារភ្នែកជាជាមោះអណ្ដាតកាយនឹងទេ
អញ្ចឹងវាមានតែមโนទ្វារវិថីចិត្តដែលគិតទៅក្នុងរឿងហ្នឹងតែប៉ុណ្ណឹងទេអញ្ចឹងសភាពនៃលោកក្នុងអរិយវិន័យហ្នឹងវាត្រូវទៅជាលោកសូន្យណាអត់មានមនុស្សណាម្នាក់ដែលសម្រាប់ឲ្យយើងស្រឡាញ់យើងស្អប់អីទេវាមានតែមេកិលេសហ្នឹងវាសាងបុគ្គលឲ្យយើងស្រឡាញ់វាសាងបុគ្គលឲ្យយើងស្អប់អញ្ចឹងទៅហើយវង្វេងទៅតាមអាកិលេសមាវាសាងរឿងសាងបុគ្គលណាដែលសម្គាល់ថាអ្វីអ្វីហ្នឹងវាមានមេនអញ្ចឹងទៅគួរឲ្យយើងទៅរកអ្វីអ្វីទាំងអស់ហ្នឹងដោយថាមានបុគ្គលដែលគួរឲ្យស្រឡាញ់មែនអញ្ចឹងទៅតាមពិតគឺកិលេសវានិមិត្តទេនិមិត្តដោយការគិតនឹងតែប៉ុណ្្នឹងទេតែបុគ្គលនឹងយើងរស់ក្នុងលោកភ្នែកជាជាមោះអណ្ដាតកាយនឹងអត់មានអញ្ចឹងលោកចិត្តក៏អត់មានអត់មានជាបុគ្គលនឹងទេវាសូន្យស្ងាត់អញ្ចឹងហ្មងណាវាអត់មានបុគ្គលដែលឲ្យយើងស្រឡាញ់ស្អប់នៅក្នុងលោក6នឹងគឺក្នុងការដែលយើងបានប្រយោជន៍អំពីការដែលរលឹកដឹងបានត្រឹមតែរូបារម្មណ៍ដែលជាលោកក្នុងអរិយវិន័យហ្នឹងដើម្បីកុំឲ្យយើងវង្វេងថាអត្តាទូខ្លួនបរិសុទ្ធស្ត្រីឬក៏វត្ថុអ្វីអ្វីហ្នឹងមាននៅក្នុងលោកហ្នឹងដែលយើងត្រូវការរហូតដល់ទៅចាកសិក្ខាបទអីអីលះបង់ព្រមចរិយធម៌ដើម្បីទៅរកអ្វីទាំងអស់ហ្នឹងនោះតាមពិតវាអត់មានផងហ្នឹងមានតែក្នុងចិត្តគិតតែប៉ុណ្្នឹងទេនឹងឯងព្រោះរូបារម្មណ៍បានប្រកាសឡើងថាវាអត់មាននរណាអត់មានហើយពីព្រោះរូប28មើលមានតែរូបារម្មណ៍មួយអញ្ចឹងវាដែរមានមនុស្សប្រុសមនុស្សស្រីមានវត្ថុមានដើមឈើព្រៃភ្នំអីណាក្នុងរូបារម្មណ៍ហ្នឹងអត់ទេគឺថាលោកសូន្យណាសញ្ញតោលោកកាំងហ្នឹងគឺជាប្រយោជន៍ដែលចម្រើនទៅដោយបញ្ញាហ្នឹងហើយទី3តើសតិប្បដ្ឋានកើតឡើងយើងអាចអត់ដឹងថានេះជាសតិប្បដ្ឋានដែរឬទេជាធម្មតាអ្វីៗដែលកើតឡើងហ្នឹងដូចជាលោភៈទោសៈមោហៈអីដែលកើតឡើងយើងដឹងដែលវាក្រោតគ្រាតអីអីចឹងទៅអិតអិតអីចឹងយើងដឹងបានដោយការសិក្សាបរិយត្តិធัวយើងផ្ទៀងផ្ទាត់ទៅតាមលក្ខណៈនៃធัวដែលយើងបានស្ដាប់មកចឹងទៅលោភៈហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចទៅយើងកាន់តែដឹងបានល្អិតទៅទៀតដោយគុណបរិយត្តិធัวហ្នឹងឯងចឹងហើយដល់ទៅស្ទេបឋាននេះគឺជាការរលឹកដឹងមួយដែលមិនធ្លាប់មានពីមុនមកទេអញ្ចឹងមិនអាចច្រឡំទៅជាមួយនឹងសភាវៈដតីដែលយើងមិនចាប់ផ្លឹកមិនចាប់អារម្មណ៍អីអញ្ចឹងទៅទេគឺថាបើនិយាយមកដល់យើងសម័យសប្តាហ៍ថ្ងៃនេះទៀតគឺខំស្ដាប់ខំរៀនសម្បើមណាដើម្បីថាឲ្យយល់ពីបច្ចតលក្ខណៈហ្នឹងហើយសិក្សាសង្កេតពិនិត្យនឹងឯងដល់តែពេលដែលមានសតិរលឹកដឹងបាននឹងគឺជាការផ្លែកមួយដែលមិនធ្លាប់បានដឹងពីមុនមកអញ្ចឹងវាត្រូវចាប់អារម្មណ៍ហ្នឹងអញ្ចឹងត្រូវចាប់អារម្មណ៍ដឹងថានេះជាតំណឹងផ្លែកមួយនឹងឯងគឺអ្វីដែលមិនធ្លាប់បានដឹងពីមុនមកហ្នឹង
ក៏បានប្រកាសជាបរមត្ថហើយគឺអត់មានជាអត្តាសត្វបុគ្គលមែនអញ្ចឹងគឺថាចំពោះកុសលឆ្នាក់ទឹកឋាននៃការដើងនេះបុគ្គលដែលចម្រើនតែប្រឋានហ្នឹងគឺត្រូវតែដឹងអញ្ចឹងអញ្ចឹងគឺថាវាជាសេចក្តីផ្លែកមួយដែលមិនធ្លាប់មានមកដល់កើតឡើងគឺត្រូវតែចាប់អារម្មណ៍ដឹងថានេះជាតំណែងពិសេសតំណែងល្អហើយបានទៀងផ្ទាត់ទៅនឹងពធដែលព្រះអង្គសម្ដែងមកទៅទៀតឲ្យបានជ្រាបដឹងតែលក្ខណៈរបស់សតប្រឋានហ្នឹងគឺបរមត្ថធម៌បានប្រកាសណាក្នុងខណៈដែលមានសតប្រឋានហ្នឹងគឺការរលឹកដឹងបានចំពោះរូបធម៌នេះមធម៌បរមត្ថហើយកំពុងប្រកាសហ្នឹងដែលមិនមែនជាអតីតមិនអនាគតទេគឺវាកំពុងមានកំពុងប្រកាសហ្នឹងកណាក្នុងលក្ខណៈរបស់សតប្រឋានហ្នឹងគឺត្រូវប្រកាសឡើងអញ្ចឹងចាំគឺត្រូវដឹងតប្រឋានហ្នឹងបើថាវាមិនដឹងទេអាហ្នឹងវាតលតប្រឋានអត់កើតណាប៉ុន្តែតែកើតហើយវាផ្លែកហើយតំណែងដែលយើងមិនធ្លាប់ដែរបានដឹងសោះដឹងរឿងអីដោយលោភៈទោសៈអីវាមានសម្មាញ់ក្នុងជីវិតអីអញ្ចឹងមកនឹងចាប់ផ្លឹកខ្លះមិនចាប់ផ្លឹកខ្លះអីអញ្ចឹងទៅផ្លិចទៅអីទៅតែដល់ទៅតំណែងពិសេសមួយក្នុងសាសនានេះគឺมันអាចថាมันដឹងបានទេពីព្រោះជាតំណែងសំខាន់ណាស់ដែលយើងខំប្រឹងប្រែងស្ដាប់សិក្សារៀនសូត្រមកដើម្បីទៀងផ្ទាត់ទៅនឹងវធដែលព្រះអង្គសម្ដែងអំពីខន្ធាតអាយតនៈហ្នឹងដល់ទៅពេលមានសតិរលឹកដឹងគឺថាកើតពេលណាកើតកន្លែងណាគឺត្រូវតែគឺដឹងថាជាតំណែងផ្លែកណាចាំទាំងទីកន្លែងចាំទាំងពេលវេលាដែលសតិប្រឋានហ្នឹងកើតឡើងទៀតផងចឹងគណៈហ្នឹងគឺនិយាយពីដំបូងណាទៀតគណៈដល់ក្រោយមកគឺត្រូវដឹងទៅតាមហ្នឹងព្រោះវាខុសអំពីការដែលមិនដឹងចឹងហ្នឹងគឺកេនគុណចាស់ប៉ុណ្ណឹងហើយសល់ម៉ោងតទៅទៀតនិមន្តចុះទៀតណាសូមសួរបញ្ជាក់ក្នុងសង្ឃរៈនឹងតិចទៀតតើណាចេះច្បាស់កន្លែងឥន្ទ្រិយសង្ឃរៈតែណាតើតោជាមួយនឹងការសង្រួមឥន្ទ្រីរារាំងនៅអភិជានឹងតូមនុស្សហ្នឹងក៏បានយល់ខ្លះហើយក្នុងណាខន្តិសង្វរៈនេះណាជាការរៀបរៀងនៅជាបាទៈអញ្ចឹងក៏ចង់សួរសេចក្តីនឹងបន្ថែមអំពីភាពខុសគ្នាណារវាងការហាមឃាត់នៅតោមនុស្សដោយឥន្ទ្រិយសង្វរៈនឹងដូចម្តេចហើយការថាហាមឃាត់នៅតោមនុស្សការណាសង្រួមដោយខន្តិណាតែសរុបនៃខន្តិនឹងវាតើតោងជាមួយនឹងខន្តិសង្វរៈនឹងចង់បែងចែកពីនឹងក៏វាខុសគ្នាដូចម្តេចក្នុងការហាមឃាត់ក្នុងឥន្ទ្រិយសង្វរៈហាមឃាត់មិនឲ្យការខឹងក្រោតតាមរយៈណាភ្នែកអីហ្នឹងហើយនឹងការហាមឃាត់នៅការថាតោមនុស្សតើតោងជាមួយនឹងខន្តិសង្វរៈនឹងតើខុសគ្នាដូចម្តេចសូមអង្គធម្មសាគរឆាបញ្ជាក់សេចក្តីនឹងបន្ថែមណាសូមអនុមោទនីសូមសេចក្តីអញ្ញាតពីផ្សងធេរៈគ្រប់អង្គទាំងអស់ដើម្បីបណ្ណកាសពលនៅពធសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងសូមថ្វាយបង្គំចំព
ោះបងគ្រូជាព្រះថេរៈគ្រប់ព្រះអង្គមានបងគ្រូឌីហមតោណាលោកឪពុកឌីហមតោនិងអ្នកម្ដាយចូលលវរៈធម្មោអ្នកម្ដាយទី2និងអ្នកម្ដាយកល្យាណណាអ្នកម្ដាយជ័យសហ៊ុនហ្នឹងសត្វតែជាអ្នកម្ដាយបង្កើតនៅចំណេះដឹងផងក្នុងវត្តណាប្រកណ្ណកត់ណាមែនអ្នកម្ដាយបង្កើតបុត្រធីតាទេផងជាណាអ្នកម្ដាយបង្កើតនៅចំណេះដឹងហើយបង្កើតបង្រៀននៅព្រះធម៌ព្រះវិន័យវត្តព្រះកណ្ណកត់ហ្នឹងហើយសូមចម្រើនពរដល់គ្រូគ្រប់រូបមានគ្រូកិបណ្ឌិតណាដោយណាស្រ័យពេលវេលាខ្លីក៏សូមណាត្រេកអរអនុមោទនីក្នុងធម្មវិកថាសន្តានាតកតងទៅនឹងណាសង្វរៈពីរោះស្ដាប់ទៅអត់ក៏ងុយសឹងស្ដាប់បានច្រើនពីរោះតកតងទៅនឹងសក្តីស្ងរួមណាដោយអង្គធម្មសាកឆាបានលើកឡើងហើយតកតងទៅនឹងស្ងរួមក្នុងសិលហើយក៏ស្ងរួមនៅក្នុងសតបដ្ឋានដែលថាសតិសង្វរៈណាអង្គធម្មសាកឆាបានលើកឡើងសក្តីវាខុសគ្នាណាតកតងទៅនឹងសតិនៅក្នុងសតបដ្ឋានគឺណាលះសត្វណាលះបុគ្គលហើយមិនមានសត្វមិនមានណាបុគ្គលទេត្រឹមតែជាណារូបធម៌ជានាមធម៌ណាជាណារូបជាសំឡេងជាក្លិនជារសជាផតពៈនឹងគឺថាសតិនឹងវាទៅរលឹកណាដឹងក្នុងសភាវៈធម៌ដែលកំពុងមានកំពុងប្រកបណាហើយសតិនៅក្នុងសិលគឺថាស្ងរួមណាស្ងរួមការដែលណាឮសំឡេងហ្នឹងក៏ជាសំឡេងណារបស់សត្រីហ្នឹងមិនមែនថាជាឮសំឡេងដោយបញ្ញត្តិណាការនិយាយចរចាគ្នាដឹងសំឡេងធម្មតាហ្នឹងណាប៉ុន្តែសេចក្តីណាពិសេសរបស់សតិក្នុងណាសតបដ្ឋានហើយនឹងសតិនៅក្នុងសិលនេះណាមួយដឹងអារម្មណ៍ដោយបញ្ញត្តិណាមួយដឹងអារម្មណ៍ដោយណាបរមត្តណាសតិនៅក្នុងណាសិលនឹងគឺថាណាមានណាស្មារតីណាស្ងរួមត្រូវត្រង់នៅសម្ពត្តិជីវោណាមានស្មារតីក្នុងការបរិភោគណាទទួលទានប្រើប្រាស់នៅណាបច្ច័យទាំងឡាយ4នេះទៅណាបរិភោគនៅគិលានភេសជ្ជៈណាដើម្បីត្រឹមកំចាត់បងនរោគ
ណាហើយប្រើប្រាស់នៅសម្ពត់ជីវរហ្នឹងគឺថាត្រឹមតែកំចាត់បងនៅកដៅតិចណាមុខរបោមកំដៅថ្ងៃណាបណ្ឌបាទនេះថាកំចាត់បងនៅវេទនាចាស់ដែលវាកើតឡើងញ៉ាំងសេចក្តីស្រីឃ្លានហ្នឹងណាអញ្ចឹងមានស្មារតីក្នុងការណាបរិភោគទទួលទាននៅបច្ច័យ4ហ្នឹងដែលថាបច្ចយៈណាសំនិសិតសិលហ្នឹងគឺថាសិលហ្នឹងគឺថាបរិសុទ្ធទៅបានគឺថាដោយណាការពិចារណាណាការពិចារណាក្នុងណាបច្ច័យទាំងឡាយ4ហ្នឹងណាដែលយើងណាមិនមែនជាទីយាតណារបស់ព្រះមេនុភាបើយើងបរិភោគដោយមិនបានការពិចារណាវាស្ថិតនៅក្នុងជាណាអិណបរិភោគវិញទៅណាជាបានពិចារណាហើយប៉ុន្តែយើងជាអ្នកមិនមានសិលណាក៏ឈ្មោះថាជាណាថយបរិភោគណាឈ្មោះថាលួចណារបស់ព្រះមេនុភាណាប្រកាសថាជាបច្ច័យ4របស់ញាតិញោមប្រកេនមែនប៉ុន្តែក្នុងព្រះអធិកថាហ្នឹងគឺបានបញ្ជាក់ថាជាបច្ច័យ4របស់ព្រះមេនុភាណាដោយអំណាចនៃការបំពេញបារមីរបស់ព្រះមេនុភាហ្នឹងបច្ច័យ4គឺការកើតឡើងអាស្រ័យព្រះមេនុភាអញ្ចឹងមានតែប្រខៃណាស្របទេដែលបរិភពជាទីយាតណាអ្នកទទួលមរតកពីព្រះមេនុភាហ្នឹងហើយសម្រាប់ពធុជនណាថត់នៅក្នុងបរិភពពីរយ៉ាងហ្នឹងគឺថាជាថយៈបរិភពឬក៏ជាណាអិណបរិភពហ្នឹងហើយហ្នឹងហើយចូលរួមធម្មកថាណាមួយទៀតសម័យចេះណាសម័យចេះណាសម័យចេះបរិភពមួយទៀតហ្នឹងហ្នឹងហើយចូលរួមធម្មកថាក្នុងការសន្ទនាពធតតនឹងសង្វរៈណាពីរោះក្នុងថ្ងៃនេះស្ដាប់ទៅដូចថាព្រះធម៌ហ្នឹងគឺថារំដំគ្នាណាគណៈទីជាតិទៀតទីយជាសម្រាប់ដល់ព្រះអរហន្តតែជាសម្រាប់ពុទ្ធជនសិលណាថាបរិភោគ4យ៉ាងហ្នឹងគឺសម័យបរិភោគគឺសម្រាប់ព្រះអរហន្តអ្នកដែលបរិភោគជាម្ចាស់គឺមិនមែនជាទាសៈនៃតណ្ហាហើយទាយាទបរិភោគហ្នឹងគឺទាយជ្ជបរិភោគហ្នឹងគឺបរិភោគសម្រាប់ពុទ្ធជនដែលមានសិលហើយនឹងព្រះសេខៈបុគ្គលហើយចំណែកឯអិណបរិភពនិងថយបរិភពនឹងសម្រាប់បុគ្គលដែលទ្រុសិលឬក៏ថាបុគ្គលមានសិលហើយមិនបានពិចារណាហ្នឹងគឺជាអិណបរិភពទៅនឹងនៅក្នុងវិសុទ្ធិមគ្គហ្នឹងក៏មានការសម្ដែងច្បាស់នៅក្នុងសីលនិទេសធ្លាប់បង្រៀនលោកជាប់យូរឆ្នាំហ្នឹងហើយតកតួនឹងខន្តិណាចូលរួមតិចណាខន្តិសង្វរៈហើយនឹងអន្តរយសង្វរៈហ្នឹងគឺមានសភាពខុសគ្នាយ៉ាងណាដែលអត់ខឹងហ្នឹងហើយហ្នឹងគឺថាដែលលោកបានពន្យល់តទៅនឹងខន្តិសង្វរៈហ្នឹងគឺការសម្រួមដោយសេចក្តីអត់ធន់ដូចជាការអត់ធន់ដូចជារឿងក្តៅតិចក្នុងការដែលបដិបត្តិធម៌ប្រព្រឹត្តទៅដូចជាតាមទ្វាការ
ណាគឺដូចជាយើងព្យាយាមក្នុងការប្រព្រឹត្តធម៌ដូចជាការព្យាយាមបិណ្ឌបាតអីទៅមានក្តៅអីចឹងទៅក៏យើងព្យាយាមមិនមានការខឹងជាមួយនឹងបរិយាកាសដូចជាអាកាសធាតុសុខខ្មែរទៅវាមិនធ្វើឲ្យប៉ះពាល់ឲ្យដល់ទឹកចិត្តញាតិញោមមកស្ដាប់ធម៌អីនៅពេលថ្ងៃឬក៏ថាអាកាសធាតុអីយ៉ាងម៉េចហ្នឹងគឺវាអត់ខឹងអត់អាចខឹងបានហ្នឹងគឺជាសេចក្តីអត់ធន់យោថាហ្នឹងក៏ស្ពាសំដីក៏ចូលក្នុងហ្នឹងដែរគឺមិនអត់ថា patient គឺថាมันមានការគឺថាខឹងនៅ patient គឺអត់ធន់គឺថាគឺការស្ដីអត់ធន់ចំពោះពាក្យសម្ដីដែលអ្នកដទៃស្ដីមកហ្នឹងគឺយើងព្យាយាមមិនខឹងអាហ្នឹងគេហៅខន្តិសង្វរៈគឺសង្វរៈគេប្រែថាបិទដោយការអត់ធន់មិនឲ្យអកុសលហ្នឹងកើតឡើងហើយដល់ពេលឥន្ទ្រីយសង្វរៈហ្នឹងគឺបិទដែរប៉ុន្តែបិទដោយការសម្រុំឥន្ទ្រីយអាហ្នឹងគឺស្ដីហ្នឹងខុសគ្នាប៉ុណ្ណឹងណាសូមចូលរួមសួរបន្តិចបច្ចៈចាស់គ្រូលើកឡើងខាងដើមហ្នឹងអំពីសតិថ្នាក់សិលដែលមានបញ្ញត្តិហើយចំណែកសតិថ្នាក់សតិប្រធានក៏មានបច្ចតលក្ខណៈឬក៏សាមញ្ញលក្ខណៈអីចឹងណាណាចូលដោយការពិចារណានៅបច្ច័យ4មានជីវោជាដើមថាត្រឹមតែជាធាតប្រព្រឹត្តទៅតាមសំគាល់ដល់បច្ច័យណាទុកជាបុគ្គលគឺអាត្មាអញដែលជាអ្នកបរិភោគប្រើប្រាស់នៅសម្ពុតជីវោនោះក៏គ្រាន់តែជាធាតមិនមែនសัตว์មិនមែនខ្លួនប្រាណមានសភាពសោះសូន្យទៅទេហ្នឹងក៏ប្រព្រឹត្តទៅនៅក្នុងណាសិលអីហ្នឹងដែរតើវាខុសអំពីណាសតិធ្នាក់សតិប្រធានដែលមានបរមត្ថនឹងដូចម្ដេចហើយផ្សេងអំពីណាការដែលណាធ្វើទុកក្នុងចិត្តណាដោយស្តបឋានប្រព្រឹត្តទៅនៅក្នុងណាធិតកមនសិការបព្វៈហ្នឹងដូចម្ដេចចៈចៈធិតកមនសិការហ្នឹងហ្នឹងអាហ្នឹងវានៅក្នុងសមថកម្មដ្ឋានគេពើតទៅទៅនឹងការពិចារណាលើថារូបកាយហ្នឹងជាចំណែកធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់គ្រាន់តែជាធាតុអញ្ចឹងទៅដូចក្នុងការទទួលបច្ច័យអីអីអញ្ចឹងទៅក៏ពិចារណាគ្រាន់តែជាធាតុអាត្មាអញអ្នកទទួលក៏ធាតុស្អីស្អីចៃវរបិណ្ឌបាតអីហ្នឹងក៏ជាធាតុអីអីហ្នឹងអាហ្នឹងវាស្ថិតនៅក្នុងកម្រិតនៃការពិចារណាធាតុតែដល់ទៅទៅតែប្រធានគឺរលឹកបាននៅធាតុនឹងកំពុងប្រកាសនឹងវាមានលក្ខណៈថោថពៈប្រកាសឡើងមកចឹងកណ្ណាគេថាវាមានលក្ខណៈដៅតិចរឹងទន់តឹងញួរនឹងកំពុងប្រកាសនឹងវាមានបច្ចតលក្ខណៈដូច្នេះអានេះនៅក្នុងបកម្មដ្ឋានដែលអប់រំចិត្តទៅពិចារណាធាតុនឹងចឹងវានៅក្នុងអារម្មណ៍ខុសគ្នាកណ្ណាចុះដូចសេចក្តីខាងចុងដែលថាទោះបីជាអាត្មាអញដែលជាអ្នកបរិភោគប្រើប្រាស់នឹងក៏គ្រាន់តែជាធាតុមិនមែនសัตว์មិនមែនបុគ្គលមិនមែនខ្លួនប្រាណមានសភាពសោះសូន្យនោះទេហ្នឹងហ្នឹងយ៉ាងម៉េចវិញណាហ្នឹងគឺនៅក្នុងការដែលពិចារណាហ្នឹងពិចារណាទៅខុសពីការដែលមានសតិរលឹកដឹងលក្ខណៈលក្ខណៈដែលកំពុងប្រកាសហ្នឹងវាមានលក្ខណៈជាបរមត្តធម៌មួយគិតពិចារណាទៅជាធាតុធាតុដីទឹកភ្លើងខ្យល់ទៅវាអត់មែនជាមនុស្សជាសត្វដែរកណ្ណាប៉ុន្តែវានៅក្នុងការពិចារណាណាវាអត់មានលក្ខណៈនឹងប្រកាសទេណា
ក្នុងការគិតចារណាប៉ុន្តែវានៅក្នុងអារម្មណ៍ដែលជាវាមានច្រើនដោយបតវ័យអីណាវាជាសមតិបតវ័យវាអរមណបតវ័យវាសសម្ភារៈបតវ័យចឹងទៅដូចត្រូវពិចារណានៅក្នុងសក់រោមកញ្ចក់ថ្មិញស្បែកអីអីហ្នឹងចឹងទៅចឹងណាវានៅក្នុងពួកបតវ័យធាតហ្នឹងឯងពួកធាតដីហ្នឹងហ្នឹងគឺនៅក្នុងការពិចារណាហ្នឹងវានៅក្នុងអារម្មណ៍របស់សមថៈចឹងណាតែដល់ទៅតបឋានវារលឹកលក្ខណៈដែលកំពុងប្រកាសហ្នឹងតែម្ដងចឹងណាដោយតកតងពីការដែលរលឹកណាមានសក់ជាដើមនឹងដែលជាអារម្មណ៍របស់សមថៈហ្នឹងហើយតើក្នុងសមថៈដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៃកាយានុបស្សនាតបឋានឯហ្នឹងអញ្ចឹងបានមានការសន្ទនាខ្លះហ្នឹងលោកលើកឡើងថាតើព្រះអង្គសម្ដែងសមថៈហ្នឹងក្រៅសតបឋានអសូតឬណាបានចាំបាច់ចែកណាហ្នឹងគឺជាសមថៈមិនមែនជាសតបដ្ឋានណាមិនមែនជាកម្មដ្ឋាននៅក្នុងសតបដ្ឋានសោតចាំបាច់និយាយថាចែកអារម្មណ៍ជាសមថៈមិនមែនជាសតបដ្ឋាននៅក្នុងសតបដ្ឋានសោតបើនៅក្នុងចំណែកនៃនិធិតមនសិការៈអីហ្នឹងក៏ព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងកាយានុបស្សនាតបដ្ឋានមានចំណែកនៅក្នុងសតបដ្ឋានសោតនឹងដែរអញ្ចឹងគ្រូយ៉ាងម៉េចគណៈមកពីកម្មដ្ឋានតេតួងទៅនឹងកាយគណៈអញ្ចឹងព្រះអង្គក៏ប្រកាសសម្ដែងនៅប្រកម្មដ្ឋានហ្នឹងអញ្ចឹងទៅបុគ្គលដែលចម្រើននៅសមថកម្មដ្ឋានហ្នឹងឯងដែលអារម្មណ៍របស់សមថហ្នឹងវាតេតួងទៅនឹងកាយអញ្ចឹងវាត្រូវរលឹកដឹងទៅដល់កាយដែលជាបរមត្តនោះតែហោដូចខ្យល់ដង្ហើមចេញចូលអីអញ្ចឹងអាហ្នឹងវាត្រូវតាកទួងនឹងកាយប៉ុន្តែបើមិនរលឹកដឹងនៅវាយោបរមត្តទេអាហ្នឹងវាត្រឹមតែអាណាបាណសតិទៅហ្នឹងហើយចម្រើនតែអាណាបាណសតិមួយទៅតែដល់ទៅបុគ្គលហ្នឹងបានស្ដាប់នៅក្នុងសតិប្រឋានសោតបានសិក្សាបរមត្តទៅគឺបានចម្រើននៅសតិប្រឋាន4ទៅទៀតខ្យល់ដង្ហើមចេញចូលហ្នឹងអាការដែលដឹងចេញដឹងចូលហ្នឹងអាហ្នឹងវាត្រឹមតែជាសសម្ភារៈវាយោជាអារម្មណ៍ដែលសម្រាប់ឲ្យសតិណសមថៈហ្នឹងចងចិត្តឲ្យជាប់ទៅក្នុងអារម្មណ៍ហ្នឹងខ្យល់ចេញខ្យល់ចូលហ្នឹងអាហ្នឹងគឺដឹងចេញដឹងចូលហ្នឹងអាហ្នឹងវាសសម្ភារៈវាយោមិនលក្ខណៈវាយោទេប៉ុន្តែដែលដឹងថាចេញចូលហ្នឹងដោយសារអីដោយសារវាមានការប៉ះខ្ទប់ហ្នឹងតគ្នាហើយអាកាយវិញ្ញាណហ្នឹងក៏ដឹងតគ្នាដល់ទៅរលឹកបាននៅលក្ខណៈដែលវាប៉ះខ្ទប់ហើយវារលត់ទៅនោះវាអត់មានចេញអត់មានចូលអាហ្នឹងបានទៅជាកាយានុបស្សនាតបដ្ឋានហើយមានវេទនាមានចិត្តមានធម៌ទៅទៀតការដែលរលឹកបានអញ្ចឹងទៅជាការចម្រើននៅធัว4គឺតបឋាន4អញ្ចឹងក្នុងបពៈដតីក៏ដូចគ្នាគណៈដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងបពៈផ្សេងផ្សេងដែលតេតួងនឹងសមថៈហ្នឹងដោយសារសមថៈហ្នឹងវាមានអារម្មណ៍តេតួងទៅនឹងកាយដូចជាពួកមនសិបតិកោលមនសិការៈក្តីឬក៏ធេតមនសិការៈក្តីអីហ្នឹងឬក៏អសុភៈក្តីអីឬក៏សម្បជញ្ញៈអីអិរិយាបថអីហ្នឹងសិតតែតេតួងនឹងកាយទាំងអស់គណៈអញ្ចឹងនៅក្នុង
ការដែលព្រះអង្គទ្រង់សំដែងនេះវាទាក់ទងទៅនឹងសមថយានិកបុគ្គលដែលចម្រើននៅសមថៈហ្នឹងបានសំដែងនៅក្នុងកាយានុបស្សនាទេពធានហ្នឹងអត់មានកម្មដ្ឋានអីសពគ្រប់ទាំងអស់ទេតែតល់តែទាក់ទងទៅនឹងកាយបានព្រះអង្គប្រកាសសំដែងចំពោះអ្នកដែលចម្រើននៅសមថៈហ្នឹងឲ្យបានដឹងនៅកាយដែលជាបរមត្តធัวតាមទីក្តីពិតហ្នឹងទៅជាការចម្រើនកាយានុបស្សនាទេពធានបើនៅក្នុងអាណាបាណបពៈនឹងក្តីហ្នឹងហើយតើអាណាបាណបពៈនឹងដតីដូចថាជាសមថៈហ្នឹងដតីឬក៏អាណាបាណបពៈក្នុងសមថៈយានិកនៅក្នុងសតបដ្ឋានសូត្រហ្នឹងព្រោះសូមដងជើងយើងដែលបានស្ដាប់មកថាអាណាបាណបពៈដែលជាសមថៈយានិកអញ្ចឹងទៅដល់អត់បានបញ្ចេញសេចក្តីត្រង់កន្លែងថាអាណាបាណបពៈដែលជាសមថៈយានិកហ្នឹងដតីឬក៏អាណាបាណបពៈនៅក្នុងសតបដ្ឋានសូត្រណាក៏ណានៅក្នុងការចម្រើននឹងវាតេតួងទៅនឹងការដែលកាន់យកអារម្មណ៍ណាបើនៅតែក្នុងការដែលដឹងខ្យល់ចេញខ្យល់ចូលអញ្ចឹងទេអានឹងវានៅក្នុងសមថៈនៅឡើយទេក៏ណាសមថៈនៅក្រៅឬក៏ក្នុងសតបដ្ឋានសូត្រដែលព្រះអង្គសម្ដែងសតិប្បដ្ឋានដែលនៅក្រៅពីសតិប្បដ្ឋានហ្នឹងក៏ដឹងខ្យល់ចេញខ្យល់ចូលហ្នឹងចឹងតែដល់តែព្រះអង្គយកមកសំដែងនៅក្នុងកាយានុបស្សនាតិប្បដ្ឋានដើម្បីសំដែងទៅនៅក្នុងការចម្រើនតិប្បដ្ឋាន4ហ្នឹងទៅទៀតដែលត្រូវដឹងពួកកាយពួកវេទនាពួកចិត្តពួកធម៌4ទៅទៀតហ្នឹងដោយសារមានការចម្រើននៅសតិប្បដ្ឋានអញ្ចឹងនិយាយពីសមថៈមានន័យត្រង់ដែលថាដឹងអារម្មណ៍គឺខ្យល់ចេញខ្យល់ចូលក៏ណាតែដល់ទៅព្រះអង្គយកមកសំដែងនៅក្នុងកាយានុបស្សនាតេបឋានហ្នឹងគឺដោយសារថាវាតាក់ទងនឹងកាយហ្នឹងជាចំណុចមួយដែលថាព្រះអង្គយកមកសំដែងហ្នឹងហើយដល់ទៅអ្នកដែលចម្រើនអាណាបាណសតិមួយហ្នឹងហើយបានទៅជាការចម្រើននៅសតិប្បដ្ឋាន4ក៏ណាអញ្ចឹងគឺដោយសារដែលបានដឹងកាយដឹងកាយនោះគឺមិនមែនដឹងខ្យល់ចេញចូលនឹងតែប៉ុណ្្នឹងទេត្រូវដឹងលក្ខណៈរបស់វាយោអាហ្នឹងបានទៅជាកាយានុបស្សនាតេបឋានតាមរយៈនៃការចម្រើនអាណាបាណហ្នឹងអញ្ចឹងចំពោះក្រៅពីសតិប្បដ្ឋានហ្នឹងក៏ដឹងត្រឹមតែខ្យល់ចេញចូលហ្នឹងហើយក៏ស្ងប់រងាប់ទៅអត់មានចៃទៅពួកវេទនា4ពួកចិត្ត4ពួកធម៌4ទៅទៀតទេអញ្ចឹងការដែលព្រះអង្គទ្រង់សំដែងអាណាបាណសតិដែលចែកទៅជា4ដងហ្នឹងគឺសម្រាប់អាណាបាណសតិរបស់អ្នកចម្រើនតេបឋានព្រះអរគុណគ្រូច្រើនបានស្ដាប់ហ្នឹងហើយព្រោះណាជួបការសន្ទនាអីហ្នឹងលោកចេះតែលើកឡើងរឿយរឿយជាក់ថាបើអញ្ចឹងសមថយានិកក្នុងអាណាបាណបពៈហ្នឹងក៏នៅក្នុងសតិប្បដ្ឋានសូត្រអញ្ចឹងបុគ្គលចម្រើនអាណាបាណសតិហ្នឹងក៏ឈ្មោះថាចម្រើនសតិប្បដ្ឋានបានថ្មសាក់សួរបញ្ជាក់ក្នុងសិក្ដីហ្នឹងហើយវាយើងសិក្សានៅក្នុងកាយានុបស្សនាតិប្បដ្ឋានគឺសិក្ដីនៃព្រះថាកថាលោកបានបញ្ជាក់ហើយខាងចុងហ្នឹងលោកអធិប្បាយពន្យល់អំពីកាយហ្នឹងគឺបាថវីកាយបោកាយតេជោកាយវាយោកាយអំពីកាយនេះមានមេនហ្នឹងគឺមានបាថវីកាយជាដើមនឹងដែលជាអារម្មណ៍បរមត្តហ្នឹងរោអរគុណច្រើនប៉ុណ្ណឹងចាស់បង
ណាសូមគ្រប់ថ្លែងអំណរអរគុណព្រះអង្គគ្រប់ព្រះអង្គនិងគ្រប់អរគុណលោកគ្រូកម្មិតព្រះធម្មចារ្យអរិយាលោកគ្រូធម្មចារ្យហើយចម្រើនញាតិញោមពុទ្ធបរិស័ទទាំងអស់ឥឡូវនេះយើងក៏មកទស